ខណៈពេលនេះខ្ញុំម៉ោង9ល្មមលើសបន្តិចបាទជាសាយមែនតើមកសម្រាប់ការ live ផ្ទាល់មកសោះមកមិញនេះបាទវា live បាទតនេះគឺសុំទោសមែនតើមកដោយសារបញ្ហាបច្ចេកទេសបាទកុំព្យូទ័រខ្ញុំបាទបានចេញតាមផ្លូវបាត់ទៅហើយនៅពេលដែលមើល live ហ្នឹងក៏ដឹងថា error ដែរបាទអញ្ចឹងបងប្អូនសូមអភ័យទោសផងយកនោះបាទហើយនឹងសម្រាប់បងប្អូនត្រូវការ complete បាទជួយដាក់លេខទូរស័ព្ទបាទថ្ងៃនេះគឺមានច្រើនមែនតែនតែម្ដងបាទតែសំណូមពរឲ្យបងប្អូនដាក់ឲ្យបានយ៉ាងហោចក៏បានបាទ5បាទ5សែឬក៏10សែដែរបាទដោយសារថ្ងៃនេះខ្ញុំបានទើបតែចូល stock ថ្មីជាពិសេសគឺប្រភេទ LG Korea តែម្ដងបាទ LG Samsung Korea ដែលមានតម្លៃ special ដែលតែងតែផ្ដល់ជូនបងប្អូនជារៀងបាទសប្ដាហ៍នៅពេលដែរបាទបាន live ផ្ទាល់ឥឡូវគឺមិនអោយបានរំលងផុតទេគឺមានទៀតហើយបាទសម្រាប់ stock LG នេះអញ្ចឹងនៅតែបងប្អូនមកជួយ share ឲ្យទេសម្រាប់ថ្ងៃនេះសូមបានជួយ share ឲ្យខ្ញុំបាន5ឬក៏10មកបាទអរគុណច្រើនមែនទែនដើម្បីឲ្យលើកទឹកចិត្តបាទមាញ់បន្តិចបាទគឺអរគុណច្រើនសម្រាប់បងប្អូនដែលត្រូវការបាទ smartphone សេរីណាមួយបាទគឺ complete បាទដាក់លេខទូរស័ព្ទបាទនឹងលេខវេលុយបាទសម្រាប់លេខវេលុយគឺមានតែ2ខ្សែគត់បាទ076កូរ៉េ983ដងបាទនឹង0មានឡាយនេះមើលបាទអញ្ចឹងឡើង100ជាងវីយូហើយអរគុណច្រើនមែនទែនសម្រាប់បងបងគ្រប់ត្រួតបាទខ្ញុំបាទសូមអភ័យទោសផងបាទចំពោះការឡាយងេកម៉ាញ់បាទគឺបញ្ហាបច្ចេកទេសបាទអាស្រ័យមែនទែនដោយសារខ្ញុំប្រញាប់មកឡាយឲ្យបងប្អូនទស្សនានិងហូបបាយងូតទឹកឲ្យស្អាតដើម្បីមានកម្លាំងឡាយអញ្ចឹងអភ័យទោសផងក៏ប៉ុន្តែក៏នៅតែមានអ្នកនៅចូលមើលដដែលបាទសូមអភ័យទោសផងមែនទែនបាទឥឡូវថ្ងៃនេះគឺមានតែ2លេខទេបងប្អូនលេខវេលុយបាទលេខវេលុយដែរធំធំណាកុំឲ្យច្រឡំបាទ076កូរ៉េ983ដងហើយនឹងមួយទៀត086654212បាទផ្លេចលេខខហើយបាទលេខផ្លេចខដែរលេខផ្លេចខសរសេរខវាសរសេរបញ្ជាក់បាទអរគុណចានបងបាទលេខមែនបានមែនមែនបាទអរគុណចានទៅសេខុសអរគុណមកសួស្ដីឥឡូវបាន268ឯងប៉ុន្តែថ្ងៃនេះគឺនេះព្រៃសោខសេខុសបាទអញ្ចឹងគឺដាក់លុបអសចេះអូ2ចោលដាក់ទៅលុយគឺយល់បាទអញ្ចឹងអធិស្ឋានមែនតើមកអញ្ចឹងជួយសេឲ្យបាន5មក5 view ឲ្យបានយ៉ាងហោច500បាទ500 view មកខ្ញុំនឹងចាប់ដើមទៅហើយបាទដោយសារថ្ងៃនេះខ្ញុំបង្ហាញជូនបន្តិចបាទមានសឹងតែគ្រប់ model series បាទ smartphone មកនៅម៉ាញ់បន្តិចបាទជាពិសេសគឺមានបាទ Samsung LG Huawei បាទ Korea និង stock ថ្មីថ្មីដែលបងប្អូនកំពុងរងចាំបាទដូចជា S8 Plus ហើយនេះក៏សម្បូរដែរឥឡូវនេះបាទដូចជាបាទ S8 Plus S9 Plus គឺមានវិញហើយបាទមានវិញហើយបាទបាទនេះគឺ S8 Plus បាទកំពុងតែត្រូវការពីបងប្អូនឥឡូវបងណាត្រូវការបាទ complete បាទជួយជឿបាទនេះគឺ S8 Plus បាទសេចានដងហើយបាទត្រូវរង្វាន់បាទអត់អីទេបងផ្ដល់រង្វាន់ជូនបងបាទសេដូចឲ្យរីឌីអរគុណដារោបាទបងដារោបាទហើយបងច័ន្ទធូច័ន្ទបាទសរានអរគុណដែរបាទបងកុសលអរគុណដែរនឹងជួយរង្វាន់បាទសុកលីនេះគឺកំពុងតែមើលដែរបាទសុកឡាយបាទហើយនឹងមួយបាទរកក្តៅអត់បានបងអូខេ
អរគុណម៉ាសវណ្ណភ្លើមានមួយទឹកអត់មានបងមានមានអូខេបាទអត់ឃើញទិញនេះទេបងណាចូលចិត្តមើលបងអរគុណច្រើនវេត្រាបាននឹងបងសរសេរខុសហើយអរគុណច្រើនមកពិតជាខុសមែនអរគុណណាឥឡូវ V10 ក៏មានដែរ Google Pixel មានទេឥឡូវសូមជួយឲ្យបានម្នាក់5 5 5 5 5 5 5 5 5 5តោះវាយឡើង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 លឿនឡើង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 មកគឺពេលវេលាមានខ្លីមែនតើអ្នកសាហែកនេះមកហឹមហើយណាណាអឺពេលវេលាគឺខោចមែនតើបងប្អូនអាពេលវេលាគឺខោចមែនតើណា10 plus ក៏មានដែរថ្ងៃនេះថាមានគឺមានហើយគ្រប់ model គ្រប់ seriesបាទសូមបីតា F9 Plus នេះក៏សម្បូរដែរឥឡូវបាទនេះគឺ F9 Plus បាទនៅដៃខ្ញុំនេះបាទនេះ F9 Plus បាទស្អាតស្អាតមែនតើម្ដងសម្រាប់បងត្រូវការថ្ងៃនេះមិនខកទេ iPhone 6ក៏មានដែរ 85V បាទ share រួចហើយតារាកុតារាកំពុងសោមអរគុណបាទ Note 8ក៏មានដែរបង V10 ក៏មានដែរ G6 ក៏មានដែរអូយបងអើយហាងម៉ាញ់តិចអត់ G6 ដូចអត់អីចឹងបាទនឹង F10 Plus បាទអធិស្ឋានបងណាបាទនេះគឺ A10 Plus បាទគឺស្អាតមែនតើហ្មងពណ៌ខ្មៅក្រឹបស្អាតតែម្ដង Air 2ក៏មានដែរបងតែដល់ថ្ងៃស្អែកបងអត់មានបាទដោយសារប្អូនគាត់អត់មកអញ្ចឹងអាវ៉ាន់ហ្នឹងរបស់ប្អូនអត់ទាន់បានទេណាស្អែកបងតែត្រូវការ Air 2សុំថ្ងៃស្អែកបានហើយបាទនឹង A10e ក៏មានដែរបាទបងខ្ញុំចូលចិត្តមើលបងអរគុណច្រើន A50 អត់មានទេ S10 មានអានេះ A10e តម្លៃតែ350ទេឥឡូវបាទ350ហើយអា RG នេះក៏មានដែរបាទអញ្ចឹងលឿនឃើញថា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  error Facebook ទៀតហើយបាទឃើញថាយ៉ាងម៉េច400 view ហើយបាទឥឡូវទៅហើយទៅហើយវាយឡើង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 5 view 5 share បាទថ្ងៃនេះក៏មានខ្ជូសិចខ្ជូអីណាណីបាទមានអាមួយមួយនេះបាទនេះគឺនីអូបាទនោះស៊ីអូមើលមួយមួយយកមកទុកឲ្យបងប្អូនយើងទិញបាទហើយបាទអីសូនីសិតហ្វាយក៏មានបាទហ្នឹងប្រភេទបាទប្រភេទមានច្រើនច្រើនបាទហើយក៏មាន P9 ដែរបងមក P9 ក៏មានដែរ11 Pro Max សិត ALLA អត់មានទេបងមកផ្ញើកពតបានអត់បានបងបានកពតក៏បានកំពុងសងក៏បានកោះកុងក៏បានតកែវក៏បានតខ្មៅបាទ V G5 បាទហើយនឹង model នេះកាមេរ៉ា2តែ40រៀលទេបាទអូថ្ងៃនេះព្រះអង្គហើយព្រះអង្គបាទ500ហើយបាទសនំពោបាទផ្អាកសិនឥឡូវខ្ញុំចាប់ផ្ដើមដាក់បាទលេខរៀងទី1សម្រាប់បងបងថ្ងៃនេះបាទលេខរៀងទី1នេះគឺមិនធម្មតាទេបងប្អូនបាទនៅតែមិនធម្មតាដដែលសម្រាប់បងបងនៅតែធម្មធម្មតាហើយលើមិនធម្មតាទៀតបាទគឺតម្លៃល្អទៀតហើយបាទដាក់ថ្លៃទៅបងអរគុណច្រើនមក Air 2ក៏មានដែរពណ៌អីក៏មានដែរបងពណ៌ខ្មៅមានតែពណ៌ខ្មៅទេបាទពណ៌សក៏មានដែរស្អែកមាន Air 2ហើយបងមកអញ្ចឹងទៅហើយ V30 សំទោសបង V30 គេយកបាត់អស់ហើយនៅស្អែកមិនមាន S7H ចូលទឹកអត់ចូលបងចូលបាទ F9 Plus ក៏មានដែរបាទពិតជាចូលឥឡូវតា557 view ហើយបាទអរគុណច្រើនមែនទែនមកពីសំណាក់បាទបងប្អូនមកសូមអរគុណបងប្អូនទាំងដែលតែងតែជួយแชร์មកមាញ់បន្តិចអរគុណច្រើនមែនទែនសំណប់ចិត្តសង្ឃឹមថាសំណប់ចិត្តនឹងជួយជឿអាទូសាមញ្ញបន្តិចនឹងបន្តការគ្រប់គ្រងបន្ថែមនឹងកំពុងតែរកអតិថិជនបន្ថែមឥឡូវមិនឲ្យបងប្អូនខកបំណងទេថ្ងៃនេះខ្ញុំមកជាម្ចាស់ហាងតោះគឺចាប់ផ្ដើម start ហើយ start បាទអញ្ចឹងខ្ញុំថ្ងៃនេះដាក់លេខរៀងទី100ជូនបងមុនបាទលេខរៀងទី100អាសំតោបាទលេខរៀងទី99បាទ99មុនសិនណា
បាទ99នេះគឺខ្ញុំមានតែ2 4 6 7ខ្ញុំមានតែ7គ្រឿងទេបាទសម្រាប់បងត្រូវធ្វើការថ្ងៃនេះបាទបញ្ញាបន្តិចសិតវ៉ាយក៏មាន Sony ក៏មាន H+ ក៏មាន XS Max Gold ក៏មានដែរ XS ក៏មានបាទតម្លៃល្អមែនតើឥឡូវអឺ iPhone អូខេ iPhone ថ្ងៃនេះមានច្រើនណាកុំឲ្យទៅណាទៅទៅណាគឺខកដំណងឲ្យថ្ងៃនេះបាទខ្ញុំមិននិយាយលេងទេទៅវិញ Plus 32ក៏មាន G5 Grade A ស្អាតបងមកបាទខ្ញុំទិញទូរស័ព្ទកន្លែងមកច្រើនហើយមិនមិនដែរយករង្វាន់ពេលយកអូចាំមកយកអត់អី7000យូរទេលេខនេះច្រឡំបាទចាំមកផ្លែទៅហើយបងទៅហើយសូមអភ័យទោសផងមករយៈមុនបញ្ហាសុខភាពបញ្ហាអត់មានអ្នកជួយឥឡូវចាប់ដើមមកទៀតហើយមាន7គ្រឿងហ្មងគឺ LG G6 តា68ដុល្លារទេលេខ99បាទលេខ99ហ្មង LG G6 បាទខ្ញុំឲ្យមើលទាំងអស់តែម្ដងបាទនេះគឺពណ៌គេហៅថាពណ៌បាទពណ៌នេះគឺស្អាតមែនទេស្អាត Grade A បាទ 64G ពណ៌គេហៅពណ៌បាទពណ៌ទឹកផ្ទៃមេឃស្រាលបាទ 64G មានសិតវ៉ាយមានបងសិតវ៉ាយមាន G6 ចូលទឹកអត់ចូលទេ7+32ក៏មាន iPhone 5ក៏មានដែរ iPhone 7ក៏មានដែរបាទនេះគឺស្អាតមែនទេបងនេះដូចជា G6 Plus ផងបាទអត់ដឹងទេបងបាទឥឡូវមកតម្លៃល្អបាទ3ហើយបាទបាទ Share 7 Plus ក៏មានដែរបងមាន iPhone 5អត់មាន X ក៏មានដែរបង X តា500ដុល្លារតិច500ដុល្លារបាទដល់ហើយបោះ800ជាងយូរហើយខ្ញុំចាប់ដើមហើយបាទនេះលេខរៀង99មក99យកមួយអូខេបងដាក់បញ្ញាតិចទៅហើយបងតា68ដុល្លារទេ Grade A តែម្ដងតានាជូន G6 Grade A តានាមួយសេតតែម្ដងបាទម៉ូដែលនេះមាន Gold 2មាន Teal 2មានខ្មៅ1មានបាទពណ៌ស2អញ្ចឹងមាន17ទេបងណាត្រូវការ Grade A តានាជូនត្រឹមត្រូវណាស្អាតហ្មងបាទយកមួយអូខេ G6 ក៏មាន G7 ក៏មានអីក៏មានដែរ Note 7 Plus ក៏មានដែរបង Note 5បាទមាន G7 យ៉ាងតិចបង iPhone 5មានបាទលេខរៀងទីបាទលេខរៀងទី99មកលូឲ្យតែ68ដុល្លារទេបាទ68ដុល្លារបងណាត្រូវការដាក់លេខបាទ Pro Max ក៏មានដែរ Pro Max អូ iPhone 11 256មានតែ Pro Max បាទ11បាទទៅហើយ i7 ក៏មានដែរ iPhone 5ក៏មានដែរបាទអូយចង់ងល់ហើយអញមកលឿនឡើយ900ជាងហើយមកបាទ900ជាងហើយបង900ជាងហើយតោះយើងបាទប្រញាប់បន្តិចបងអាប្រញាប់បន្តិចអញ្ចឹងទៅហើយបាទមួយដើម2ដើមហើយបាទ2ដើមហើយនៅ6ដើមអើនៅ5ដើមទៀតបាទនៅ5ដើមទៀតបងប្រញាប់បន្តិចបងណាប្រញាប់បន្តិចប្រយ័ត្នបានគេបាទមួយដើមខ្ញុំដាក់ Grade A ជូនដូចថ្មីបងណាមួយបាទបន្តមកបាទពណ៌នេះបាទពណ៌សមួយទៀតបាទក៏ស្អាតដែរ2បាទ G6 Plus ដឹងអានឹងផ្លើមិនផ្លើសទេបងអើយចាំមើលសិនណានេះពណ៌ខ្មៅមួយទៀត3បាទ3បាទអរគុណច្រើន7ក៏មានដែរបាទ7 Plus ក៏មានដែរបាទចាំបន្តិចនេះគឺ7 Plus ហើយបងបាទ7 Plus X ក៏មាន XR ក៏មានអីក៏មានដែរបងថ្ងៃនេះបាទ XR លេខរៀងទី55បងថ្មីតែម្ដងអា256ទៀតចាំអត់តម្លៃមើលមិនទាន់ណាឥឡូវមាញ់បន្តិចសុំលេខសុំដាក់អានេះបន្តិចសិនបាទបាទតោះយើងមកបាទបាទទិញច្រើនហើយមកអត់ខុសទេបងខ្ញុំប្រើ G6 សអូខេអូនអរគុណណាយកពណ៌សបាទតោះយើងពណ៌ស1ហើយបងនោះគាត់យកខ្មៅបាទ2ហើយបាទអូខេ9ឲ្យជាងយូរមកបញ្ញាបន្តិចបាទមកតោះឥឡូវអស់ហើយណាបាទអញ្ចឹងខ្ញុំទៅខ្ញុំអត់ឲ្យយូរទេបងកុំឲ្យខាតពេលមួយបាទទៅហើយបាទអញ្ចឹងតម្លៃនេះពិសេសទៅមួយហើយ
បាទអញ្ចឹងសម្រាប់បងបងឲ្យត្រូវការបាទតម្លៃបន្តបាទខ្ញុំបាទតែផ្ដល់នៅតម្លៃពិសេសជូនបាទជីសិចពណ៌ខ្មៅអូខេបងពណ៌ខ្មៅបាទពណ៌ខ្មៅដល់ទៅទៀតបាទសូម iPhone ម្ដង iPhone 1 Samsung 1ណាបាទលេខរៀងទី100បាទ85ដុល្លារ85ដុល្លារ V40 ក៏មានដែរបង V40 ក៏មាន Note 10 Plus ក៏មានបាទនឹង A77 ដល់100ដុល្លារទេបង V50 បើបងយកលក់ឲ្យតែ330ទេបាទអរគុណច្រើនវាលុយឲ្យហើយខោទៀតអូខេលីតាបាទអរគុណបងថាម៉េចខោទៀតអូខេពណ៌សបងអាណូត5ក៏មានដែរបាទអរគុណច្រើនបងជួយទិញ X120 មិនមានទេមាន64បាទតោះបាទលេខទី1បងលេខរៀងទី100បងស្អាតមែនតើបងអើយអាពណ៌សនេះបាទស្អាតហើយពណ៌ខ្មៅនេះអានេះថ្មីថ្មីតែម្ដងមក iPhone 6នេះ 16G អាមេរិកបាទតម្លៃតែ88 ដុល្លារទេចំពោះអេក្រង់បងបាទបងមើលឲ្យហើយបាទណាអេក្រង់សារតែម្ដងបាទ Sony Vivo 11 Oppo ក៏មានដែរបងចាំមកសិនបាទ iPhone 11ក៏មានដែរបង iPhone 11បាទចាំតិចចេញតម្លៃលើហើយ11 Pro Max ក៏មានដែរបាទនេះគឺស្អាតមែនតើបងទុំបីតែម្ដងបាទតម្លៃពិសេសជូនតែម្ដងបាទឥឡូវមាន3គ្រឿងមកដាក់មកបាទលោឲ្យតែ85ទេក្រេត A ស្អាតតែម្ដងដាក់ហ្នឹងបាទអញ្ចឹងតម្លៃនេះគឺពិសេសជូនហើយបាទ732 295បាទ7 + 32 295បាទអរគុណច្រើនមកបាទមកខេអរគុណច្រើនតោះទៅហើយតម្លៃពិសេសជូនទៅហើយលើកទី2បន្តពីលើកទី2ហើយខ្ញុំដាក់ប្រាំបាទលើកទី2ហើយលើកទី3បាទលើកទី3ហើយបាទលើកទី3ចំអ៊ីនធឺណិតអីទៅបាទមកមកបាទតោះអញ្ចឹងអត់ទេណាបាទអរគុណច្រើនមកម្ដងពីរដើមដែរបាទ99អូខេអូខេបាទ A10 Plus ក៏មានដែរ A10 Plus 408A 818ក៏មានដែរបងតម្លៃ125 Note 8 210 220 235បាទ Air 2ក៏មានដែរបងបាទ99យកបាទអូខេអរគុណច្រើនកាត់លេខបាទអញ្ចឹងបន្ទាប់ពីហ្នឹងមកខ្ញុំសូមបាទដាក់លេខបន្តបើដូចជាបាទដូចជាតម្លៃអើយលេខម៉ានេះកប់លេខកប់អីដល់នេះបាទតោះសូមដាក់តិចសិនអត់មានក៏ដាក់លេខរៀងឲ្យដាក់ចាប់យកចាប់យកអញ្ចឹងមកបាទអញ្ចឹងខ្ញុំសូមដាក់តម្លៃពិសេសជូនណាអូខ្ញុំមានអានេះមួយបងបាទនេះគឺខ្ញុំដាក់លេខរៀងទី100ដែរក៏ប៉ុន្តែវាអត់ដាល់ scan នេះណាបងណាបាទអត់ដាល់ scan ទេក៏ប៉ុន្តែប្រើបានខ្ញុំលក់ធូរថ្លៃមែនតើអេក្រង់ស្រីនមិនសិនស្រីនបាទលក់ឲ្យតែ70ដុល្លារទេបាទ70ដុល្លារបងណាត្រូវការដាក់លេខមកបាទ70ដុល្លារដាក់ថា iPhone 6 16G 70អញ្ចឹងយល់ទេបាទយល់ទេអានេះលក់ខុស special ជូនមកដោយសារវាអត់ scan ប៉ុន្តែអេក្រង់ម៉ាស៊ីនសម្បកដើរល្អណាស់បងណាលក់តែ70ដុល្លារទេ iPhone 6បាទ 16G ល្អទាំងអស់ក៏ប៉ុន្តែអត់ដើរ scan បាទលក់ឲ្យតែ70ដុល្លារទេដោយសារ promotion ខ្ជិលលក់ឲ្យមួយមួយកុំឲ្យគាត់ជេរថាយើងលក់អត់ខូច scan ខូចក៏ឥឡូវចុះ5ដុល្លារវាជូនមកតែ70វាទេបងណាត្រូវការដាក់បាទឡាយលក់ចឹងហើយបាទទៅទិញតោះតម្លៃដូចគ្នាទេអូអធិស្ឋានបងសម្រាប់ការឡាយលក់អូយមិនបាច់ប្រាប់ទេតែប្រាប់ចឹងពិបាកទៀតណាបាទចង់ឲ្យថាវាខាត់ពេលវាយូរមិនមែនតែប្រាប់បងឯងចង់ឲ្យថាអ្នកដែលទិញខ្ញុំអ្នកដែលមានលេខនៅក្នុងហ្នឹងគឺខ្ញុំឲ្យតម្លៃហ្នឹងបងមកទិញអត់មានលេខដេញថ្លៃខ្ញុំមកលក់ជូនទេបាទលក់ក៏តម្លៃប្រពន្ធខ្ញុំលក់ដែរឥឡូវនេះគឺ iPhone 8 Plus iPhone 8 Plus 64G បងពណ៌ខ្មៅនៅស្អាតស្អាតទេទាំងកញ្ចក់ទាំងខ្នងមកចំពោះតួប៉ះខាងនេះបន្តិចទេបាទប៉ះខាងនេះបន្តិចទេអញ្ចឹងតម្លៃពិសេសជូន 64G iPhone 8 Plus
បាទ iPhone 8 Plus នេះបងត្រូវការបាទខ្ញុំដាក់ទៅហើយ C40 គ្រប់ហើយបងអរគុណច្រើន V40 ក៏មាន Note 4 ក៏មានដែរ A70 អត់មានទេបងមានតែតម្លៃផ្សេងបាទមានតែម៉ាកផ្សេង7 Plus 799អត់មានទេបងមានតែ iPhone 7ធម្មតាទេបើបងយកគិតឲ្យ175 190បាទអញ្ចឹងលេខ43បងលក់ធូរថ្លៃជូនមួយយកមកណាលក់តែ370ដុល្លារទេបាទ370បង8 Plus មកបាទ8 Plus 370 V30 125ដុល្លារ A10 Plus មាន450 Note 9 330 350 8 Plus នេះបងយកអានេះ390បង390បាទ390ឥឡូវបងយកលេខ42ក៏បានដែរប៉ុន្តែស្អាតស្អាតមែនតើបងអា42នេះខ្ញុំធានាជូនបាទបើស៊ីនមាននេះសឹងថាតិចបងមើលឃើញទៅពាក់វ៉ែនតាមើលគេដាក់ថា A+ បង A+ grade A តែម្ដងលេខ42 64GB ពណ៌ Go អេក្រង់វិញតិចចិត្តហ្មងអត់មានប៉ះបន្តិចទេថ្មីតែម្ដងបាទ grade A បងមក grade A បាទ A+ តម្លៃល្អជូន F9 Plus មានឯ G6 Hue បាទអរគុណច្រើនជួយជឿមួយទៀត G6 Note 4បង55 G6 អេក្រង់មានអត់30 40 G6 បងដាក់លេខមកអើយសួរអីដាក់លេខ iPhone 6មានបងបងយកតែ85ដុល្លារទេបងនេះ 64GB បងណា64G ស្អាតតែម្ដង grade A បងអានេះគឺ 64G 8 Plus LLA បាទតម្លៃលក់ឲ្យពិសេស42ទៅហើយបាទលក់ឲ្យតែ410ដុល្លារទេ410ដុល្លារភ្ជាប់ជាមួយនឹងការធានាឆ្នាំងសាក់កាសសូមស្គីនមួយសេតចំពោះខ្នងស្អាត grade A សិតវ៉ាយយកមួយដាក់លេខទៅមាសសិតវ៉ាយលក់ឲ្យតែ60រៀលទេដាក់លេខមួយសិតវ៉ាយ60មកសិតវ៉ាយ60មកសិតវ៉ាយមួយសិនណាសួរពេកមកដាក់មក V40 មាន V40 220ដាក់ V40 ឲ្យមួយបាទ V40 220 Note 9 512មាន370បង370 370 360 350 370បង Note 8 210 220 Note 10អត់មានទេបងអធិស្ឋានមានតែប្រអប់750 6 Plus មាន115បាទឥឡូវមកសិតវ៉ាយមួយ C iPhone 6 Plus កំតងអាទៅណារមើលដាក់ឲ្យសិនអើយកំតងទៅណាបាទឥឡូវមុននឹងទៅអាហ្នឹងលក់អានេះឲ្យធូរមួយសិនបាទអានេះ Galaxy Bolt បងមើលឲ្យតន់ខ្ញុំលេងលឿនលឿនអត់មែនលេងស៊ីអីណាបាទ Bolt ខ្ញុំមិនសេពាកធំទៅបាទខ្ញុំលេងលឿនខ្ញុំអត់និយាយច្រើនទេទៅបានមើល comment ទេបាទ GH មានអត់ GH អើយ GH មានដាក់លេខមក330 340ខ្ជូសិចមានអត់មានដាក់លេខមកខ្ជូសិចមានបាទនេះតម្លៃល្អលោតាម25នេះបូដាក់លឿនបាទលេខបន្តគឺលេខខ្ជូសិចបាទខ្ជូសិចពណ៌ខ្មៅស្អាតជូនបាទតែខ្នងទាំងអីស្អាតតែម្ដងបាទទោះតែខ្នងកោតតិចៗតែប៉ូលីអស់តែ5000ទេបាទលេខខ្ជូសិចខ្ញុំដាក់តម្លៃជូនដៃតន់ណាយកតន់ដល់ទេទៅមាញ់តិចតែទៅទៅបាទអឺ OnePlus 7T អត់មានទេ iPad មានអត់មាន iPad មានមកមកនេះបងលក់តែ40ទេបាទ40ដុល្លារបូតមិញ25អានេះ40ហើយនឹង6 Plus 7 Plus ក៏មានដែរបាទឥឡូវដាក់7 Plus ជូនបងមួយសិនហើយនឹង6 Plus បាទ7 Plus ខ្ញុំមាន 128G 128G បងអានេះសំបកស្រីអញ្ចឹងគេដាក់ខេសមកសឹកតិចៗណាសឹកតិចៗទេអត់សឹកខ្លាំងទេ7 Plus 128ពណ៌ផ្កាឈូកដាក់ឲ្យបងតម្លៃថ្ងៃនេះល្អមែនតើបងទិញតាន់គឺល្អឲ្យបងមានឆ្នាំងសាក់កាសសូមស្គីនអត់យកឆ្នាំងសាក់កាសសូមស្គីនដក10ដុល្លារជូន25គេយកហើយបងអរគុណច្រើនបងជួយជាវអូយដកកហើយបាទដកកហើយតម្លៃល្អ
តម្លៃល្អតែម្ដងអូអ៊ីនធឺណិតអ៊ីនធឺណិតមកអញ្ចឹងធ្វើស៊ីរហូតអ៊ីនធឺណិតនេះបាទតម្លៃលូឲ្យតែទៅវិញ plus 32ចុយមកងាប់អីងាប់ទៅតាជឿគិតជឿបាទ330ដុល្លារនេះប៉ុន្តែស្អាតបងតួស៊ីននេះក្រង់ស៊ីនមានគ្រឿងម៉ាសេតអត់យកគ្រឿងចក10ដុល្លារអត់យកគ្រឿងចក10ដុល្លារបាទអត់យកគ្រឿងចក10ដុល្លារបាទ iPhone 12 Plus អូខេអរគុណចាំ 128G បងបាទអត់យកគ្រឿងលក់ឲ្យតែ320សេក្នុងណាហើយ320បង G Secret A មានឆាងសាកកាសមានការធានាស្អែកទៅតងទៅបងអូនបាទ Six Plus 256អត់មានទេបាទទុំទៅ Six Plus អត់មានទេសត្វផ្កាយយយ GH មានមកលក់ឲ្យបងតែ330ទេបាទបាទខ្ញុំនៅបងសំអេសំឡងអរគុណច្រើនមានមក S10 មាន S10 ពណ៌ស S10 ពណ៌សអូអត់មានទេអូនអើយសំទោស S10 បាទ S10 សំទោសណានេះ S10 អញហ៎ S10 ណានេះ S10 អូខេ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 បាទសូមអធិស្ឋានបងអានេះគឺពណ៌ខ្មៅក៏ប៉ុន្តែមិនមែនការ៉េត A ទេថ្មីថ្មីមកបងថ្មីចុយម៉ែថ្មីបងអើយអត់ដែរឃើញទូរស័ព្ទណាអញ្ចឹងនេះបងថ្មីតែមកការ៉េត A អា3ដើមនេះយ៉ាស់កដុំឆែកបាទថ្មីមែនតើបងអត់ដែរឃើញទេបងបាទថ្មីមែនតើបងដូចអានេះឯងបងបកមុខមកនៅចាំងថ្ងៃសុំ3តពណ៌នេះក៏ដែរមានរ៉េម8128G បងប្រើទៅអត់ទាន់មានអ្នកប្រើសុំ3តាបន្តិចទេបងបាទមិនធម្មតានេះគឺល្អមែនតើមកហើយបកមកនៅថង់ហ្នឹងអីបងអើយជួយម៉ែស្អាតស្អាតទេបងតម្លៃលក់ឲ្យតែ100ដុល្លារទេបើបងអត់យកគ្រឿងចុះឲ្យ10ដុល្លារ309ភ្លាមភ្លាមជូនហ្មងបាទ309បងអរគុណចា11ក៏មានដែរបង11ក៏មានដែរ iPhone 3គេយកនៅអូនតម្លាក់លេខលាក់លេខលាក់លេខបាទ G Secure ទូទំពុងអូខេអូខេរត់លឿននេះ G Secure ទូទំពុងអូខេឥឡូវលេងនិយាយច្រើនហើយដាក់ iPhone 8មួយលក់ជូនតម្លៃពិសេសលេខជាងទី41នេះខ្ញុំបង្ហាញជូននេះណាអត់មានអីទេថ្មីតែម្ដងបាទថ្មីតែម្ដងសូម្បីតែក្រង់ក៏ថ្មីដែរបាទថ្មីតែម្ដងតួខ្នងក្រោយក៏ស្អាតដែរខ្នងក្រោយក៏ស្អាតកញ្ចក់មុខក៏ស្អាតតួអត់មានកប៉ិតទេខ្ញុំនិយាយនេះសឹងតែ98 99 iPhone 8 64G ណាចាំបន្តិចខ្ញុំដាក់ជូនឲ្យបាច់ទៅណាថ្ងៃហ្នឹងនៅមើលមិញបន្តិចតានីជូនល្អមើលជូនហ្មងអត់មានឲ្យបងប្អូនពិបាកចិត្តទេបាទនៅ8មាន210 230បង210 225បានសំទោសបានសិតហ្វាយគេយកឲ្យ XS មានអូតោះ XS មក XS បាទនេះលក់ឲ្យតែ208ទេបងបាទ 64G សូមមើលនៅ8ចាំតិចពឹងមាស SHX ក៏មាន SHX Plus ក៏មាន8 Plus ក៏ហោមអញគេយកនៅអូណា8 Plus ហោមនៅ410បងថ្មី 64G 64G 410បាទ XS ក៏មានដែរទៅឲ្យ 7 Plusអូខេឥឡូវខ្ញុំចាប់ដាក់ XS ណាបាទ XS មក XS មក XS មកអឺអាសាមួយមិនបាច់ដែរថោកថោកពេកដាក់ថ្លៃថ្លៃបាទ XS ខ្ញុំមាន2គ្រឿងបង256មាន34និងបាទ34និងស្អីគេ34ហើយអ៊ូបងអានេះក៏ស្អាតដែរបាទ iPhone 8នេះបងយកអានេះទៅបងលក់ឲ្យ410ដូចគ្នាបាទចង់បានពួកលេខ34ក៏បានលេខ40មិញបានបាទលេខ42បងដូចគ្នា410ដូចគ្នាបាទអញ្ចឹងខ្ញុំដាក់លេខនេះឲ្យជូនណាខ្ញុំដាក់ជូនលេខ33និងលេខ44លេខគូទាំងពីរហើយប្រភេទ XS ដែលអាចប្រើ SIM 2បានបាទអាចប្រើ SIM 2បាន eSIM ហើយ256ទៀតចុំមក
បាទអញ្ចឹងខ្ញុំអត់ដឹងទេខ្ញុំហែកឲ្យមើលសិនប៉ុន្តែបងអើយមិនបាច់ហែកដល់នេះថ្មីទេបងចុះយីម៉ាថ្មីទេបងអើយបងអើយប្រអងអើយប្រអងបាទក្រេត A សំបីតែកញ្ចក់អត់មានទេបងលិតបានហ្មងបងអានេះ XS បងមិនមែន X ទេណាខ្ញុំបញ្ជាក់ជូន XS 256បាទ256G ទៀតបងអើយកាន់ឡើងញ័រដៃសំបីតែខ្ញុំប្រើនៅដៃខ្ញុំប្រើតែ X ទេប្រអងប្រើតែ X ទេឡាយនេះបាទឥឡូវ XS នឹងការចង់ញ័រដៃឥឡូវខ្ញុំបិទជូនទៅណាសម្លាយល្អបងហើយនឹងមួយទៀតសម្រាប់បងអាកំដរទៅណាថ្ងៃនេះខ្ញុំមានអវ៉ាន់ច្រើនបង្ហាញជូនហើយសិតតែអវ៉ាន់ clear stock ឥឡូវខ្ញុំសូមឲ្យដាក់ iPhone នេះមួយសិនបាទដាក់ iPhone នេះមួយសិន S9 ក៏មានដែរបង220 iPhone X លក់ឲ្យបងតែ500បន្តិចទេបងមកដល់កន្លែងសិនបងបាក់ប្រាំ iPhone X បាទនេះបង256ខ្មៅនេះចុំមកអើយថ្មីរងបងថ្មីរង256នេះបាទទៅហើយ grade A នៅស្អាតស្អាតមែនតើតែម្ដងអា256ពណ៌បាទពណ៌ខ្មៅនិងពណ៌សឥឡូវខ្ញុំចែកចេញពីតម្លៃបាទសាន model នេះខ្ញុំទិញមកតម្លៃខុសគ្នាបាទខ្ញុំលក់ជូនតែបាទអញ្ចឹងថ្ងៃនេះទៅហើយសម្រាប់បងបងត្រូវការដាក់លេខមកបងអត់ខុសទេមានធានាមានឆ្នាំងខ្សាក់មានកាសមានអីមកសែតជូនណាបាទអញ្ចឹងមកខ្ញុំទៅសេរៀងមិនសូវច្បាស់បងលក់ឲ្យបងពិសេសមកយកមួយ XS64 XS Max 64មានតែ700ដុល្លារទេអូនហើយនឹង256 750សម្រាប់អូនយក512 708 800បាទលើពណ៌លើសម្បុរបាទតោះឥឡូវតើ3344លូឲ្យតើ620 640 XS 256តម្លៃនេះអាចអញ្ជើញមកដល់ហាងមានសេរីតម្លៃបន្ថែមដោយសារប្រមាថផ្សាយក្នុង live អញ្ចឹងអាចតំណតំណងមកផ្ទាល់ក៏បានដែរតម្លៃល្អតែម្ដង256 620 640អាស្រ័យលើពណ៌មកដោយសារ model នេះគឺខ្ញុំប្រម៉ូសិនតែពណ៌ខ្មៅទេអញ្ចឹងសម្រាប់បងបងដែលចង់បានពណ៌ផ្សេងតំណតំណងបន្ថែមឥឡូវទៅលេខរៀងទី102បាទគុនចាន512មាន512 355 36ទេបងហើយនឹង S6 តែ78ដុល្លារ S7A 130 Note 10 Plus 400ជាង G6 លក់ឲ្យបងតែ70ដុល្លារទេបាទអញ្ចឹងប្រភេទ model Nova 3E ដែលបងត្រូវការ125 101មានហើយណាខ្ញុំមានតែ3គ្រឿងជូនទេ RAM 464ស្អាតតែម្ដងបាទ Note 9មាន320មានបងគ្រឿងធម្មតាទេអត់មានគ្រឿងស៊ីនទេបាទហើយនឹងសាស៊ីធីម៉ងអាងទឹក7 Plus លក់ឲ្យបង295 320បងបាទចង់ដូរយកសិច Plus មកសិនមកបងស្រួលនិយាយគ្នាបាទបើមានដូរបងអត់អីទេ XM ឯងក៏មានដែរបងអានេះអញ្ចឹងលេខរៀងទី101ខ្ញុំតម្លាក់ចេញហើយណាបាទប្រភេទ model នេះគឺ RAM 4 32GB scan កញ្ចក់ដៃ Nova 3E ស្អាតមែនតែនបងស្អាតមែនតែនតែម្ដងបាទស្អាតមែនតែនតែម្ដងពណ៌ខ្មៅក៏ស្អាតពណ៌ខៀវក៏ស្អាតបាទសម្រាប់ពណ៌ខៀវមានធម្មតាទេសម្រាប់ពណ៌ខ្មៅខ្ញុំមានដល់តែ2ដាមដាក់លេខហើយស្អាតមែនតើមកស្អាតមែនតើអរគុណច្រើនបង Note 10 Plus G6 នៅស្អាត P9 ក៏ស្អាតដែរបាទដាក់តម្លៃ P9 ជូនបងមួយបាទបងត្រូវការ P9 ដាក់ជូនមួយណា P9 បាទ P9 នេះខ្ញុំនិយាយស្អាតតែម្ដងអត់មានកូដបន្តិចអត់ដែរបងស្អាត Grade A P9 P9 RAM 332ណាលក់ឲ្យពិសេសបាទខ្ញុំអត់សេ model សេលេខទេខ្ញុំទៅសេតម្លៃតែម្ដងបាទ P9លក់ឲ្យថ្ងៃនេះលក់ឲ្យធូរទេបងតា85ដុល្លារទេបាទ85មកបងណាត្រូវការដាក់លេខ P985បាទអត់បានទេបង7 Plus ក៏មានដែរ Note 10 Plus ក៏មានដែរបាទ F8 Plus មានបងឥឡូវយកនេះមួយសិនបាទ F8 Plus ខ្ញុំដាក់ជូន F8 Plus ជូនក
កុំឲ្យបងថាសួរមិនបានប្រាប់បាទ F8 Plus ទៅណាយបាទនេះ F8 Plus សម្រាប់បងដែលត្រូវការ F8 Plus Series នេះខ្ញុំផ្ដល់ជូនតម្លៃពិសេសបាទអញ្ចឹង F9 អ្នកណាយកអត់បាទយកដាក់លេខឥឡូវចូល F8 Plus មួយសិនបាទពីព្រោះគាត់សួរកុំឲ្យអត់បានដាក់តម្លៃជូនបាទអញ្ចឹង F8 Plus នេះគឺអើយអាបិចនឹងវានេះទៀតបាទ220ទេបង F8 Plus បាទ Nova 3E យក blue អូខេអរគុណបងបាទ F8 Plus បង Nova យកមួយអូខេយក blue មួយហើយបងណាអញ្ចឹងបងជួយយកខ្មៅទៅបងណាអរគុណចាស់បងជួយយកខ្មៅបងអរគុណចាស់បងសំឡាញ់បាទអរគុណសំណប់ចិត្តអូនមកត្រូវមួយខ្មៅមួយស្រមួយតានាមកជូន P9 អរគុណបងជួយជីវ85ទេបាទអរគុណច្រើន A50 អត់មានទេ A717 ឥឡូវ F8 នេះ F8 Plus សរសេរក្រដាសសិនកុំឲ្យបងប្អូនអត់ច្រឡំបាទ F8 Plus F8 Plus ណាហើយខ្ញុំសរសេរអា A717 A717នេះខ្ញុំផ្ដល់ជូនតម្លៃតែ103ដុល្លារទេបងបាទ103ដុល្លារបងលេខរៀងទី146ក៏ប៉ុន្តែខ្ញុំបញ្ជាក់ជូនពណ៌សម្បល់លឿវិញបងមើលសិតតពណ៌មាសថ្លៃធ្នូមែនតែនសម្រាប់បងចាស់ទុំយកទៅប្រើ103ដុល្លារទេ146បងស្អាតទាំង5តែម្ដងថៃស៊ីរែង332ណាស្អាតទាំងអស់អរគុណច្រើន F9 Plus ដូចយក XF256 ប្រមាណបងយកមកសិនមកបងសម្លាញ់កាត់ P9 គាត់ផងយ៉ាជន់ឈ្មោះបាទសិច Plus ដូចយក7 Plus បានបងមកសិនបាទ P30 Pro អត់មានទេបងសម្លាញ់ P10 ក៏អត់ដែរអូ P10 មាន100ដុល្លារបងដាក់មកខ្ញុំជួយរកឲ្យ P10 មាន100ដុល្លារ F9 Plus មានតែ 64G ទេបងតម្លៃវាបាទតម្លៃ F9 Plus 149បងផ្ដល់ជូនបង149 210អឺ65ដុល្លារស្អាតមែនតើស្អាតមែនតើដែរបងស្អាតមែនតើអើយពណ៌កាឈូកនេះអត់ដែរមានអាណាស្អាតចឹងនេះខ្ញុំឲ្យមើលមួយសិនស្អាតមែនតើបងអានេះស្អាតមែនតើសម្រាប់បងចង់បាន G-Home 256 256មានមកណានេះគឺ 256G បងយកលក់ឲ្យធូរថ្លៃទេបាទមកមុនគេផ្ដល់ជូនតម្លៃមុនគេលក់តែ300ដុល្លារនេះ256ស្អាតការ៉េត A មានឆ្នាំងសាក់កាសស្រោមស្គីនមួយសេត265នេះមានតែទូរស័ព្ទទេបងត្រូវការត្រូវមានឆ្នាំងសាក់មួយកាសមួយស្គីនមួយស្រោមមួយគឺលក់ឲ្យតែ265ទេបាទអរគុណច្រើន XMX ថ្មីតម្លៃប៉ុន្មាន XMX ថ្មីនេះមានខ្មៅមួយបងតម្លៃ850 P9 គេយកបានហើយ7 107 108 Note 8 iPhone 8លក់តែ290ដុល្លារទេ S7H ហើយនឹង6 Plus 16G 115 Q6 40ដុល្លារហើយនឹងអូខេអរគុណច្រើន F9 Plus អូយចំមកអូយយកស្អាតគាត់មួយបាទបងអើយបងអានេះម៉ែថ្មីហើយបងអើយស្អាតមែនតើ265នេះបងឯងមើលទៅយកទៅមិនខកអំឡងទេអេក្រង់ម៉ែអើយថ្មីតែម្ដងថ្មីបានតានា2ខែអត់ខ្លាយតានាជូននេះហ្មងតម្លៃពិសេស265យកគ្រឿងបូក10ដុល្លារបូកការតានាជូនត្រឹមត្រូវបាទតម្លៃល្អមែនតើអរគុណច្រើនពេល10 Plus អត់មានទេបងសិតហ្វាយខ្ញុំដាក់លេខមកចាំមើលសិនអូនអត់អីទេអេបាទអេ10 Plus មានឥឡូវដាក់អេ10 Plus មួយសិនអូយម៉ែអើយជួយមកអេ10 Plus នេះបងពណ៌ខ្មៅថ្លៃស្នូពណ៌ខ្មៅស្អាតមែនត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 ែនបាទស្អាតមែនតែនតែនដល់ញ៉ោអៀនបើទេបងខ្ញុំនិយាយទាល់អេ10 Plus នេះលួយទូថ្លៃទេ450បង450 V10 មានបង V10 50មក
V10 50ដាក់លេខមកបើមីរមើលឲ្យបាទនេះ V10 អូន50វាលេខដាក់លេខមក AC ក៏មានដែរបង AC ក៏មានដែរបាទ Note 9 Note 9លក់ឲ្យតែ300បាទ330ដុល្លារ350ដុល្លារទេបាទ Note 9ថ្ងៃនេះ330 350ចុះមានយក Note 9មកឡាយបាទតោះមក450បង A7 មានអត់អូនសួរចឹងដាក់លេខ1អូនបាទដាក់លេខ1មកទីតាំងនៅ City Mall Note FE ខាងតកែវបើកអត់ចេញទេបងអើយដោះអាសេងអូខេបានឯឯងយកទៅបើកចេញណាមិនអើពើមានបើកអត់ចេញអើយដល់កោមកបានផ្សាយដល់តកែវហ្នឹងឡើងចង់ឆេះមេឯងម៉ាក់អីគេបាទម៉ាលីនេះបាទអូយបងអើយអធិស្ឋានបងញ៉ាមកបើកចេញមកដុំសាទេអីបាទ50ដុល្លារបងហើយនឹងណូត10លើមានបង Nokia អត់មានទេបងអធិស្ឋានណូ9សុំមើលបន្តិចមកអធិស្ឋានអត់បានយកមក M8 ក៏មានដែរអេណូ8បងឯងណូ9មកឲ្យដាក់មក330 350ខ្ញុំជួយលួយបងឯងមួយបាទ50ដុល្លារបង V10 ស្អាតក្រេត A បងពណ៌ Gold មិនជា A ទេតែទទួលយកបានក្រេត A ស្អាតបាទកូរ៉េបងកូរ៉េ X2 Note 8256មានបងឯងយកខ្ញុំលក់ឲ្យតែ275ដុល្លារទេ Note 8256បងប្រុសស្អាតតែម្ដងអា256ធានាជូនថាស្អាតធានាជូនថាស្អាត Note 10 Plus 400 700ជាង 7X អត់មានទេបងមកតោះទៅលេងបន្តអត់បានលេងជាមួយបងបងច្រើនទេចាប់ដើមឲ្យបងមួយមួយក៏ចាប់ដើមមើលបន្តបាទគឺលេខរៀងទីបាទខ្ញុំបដាក់បន្តិចអូយពងរហលេងណានេះបាទបាទលេខណាចេះបាទលេខណាចេះចាំបន្តិចអូខេអូខេអូខេបងបងបាទខ្ជូ9លក់អាខ្ជូ9នេះមួយខ្ជូ9នេះខ្ញុំលក់125តែថ្ងៃនេះខ្ញុំសប្បាយចិត្តមែនតើសម្រាប់បងមនត្រូវការខ្ញុំលក់ឲ្យធូរថ្លៃបាទខ្ជូ9នេះតម្លៃល្អមែនតើ125ឥឡូវថ្ងៃនេះខ្ញុំលក់ធូរថ្លៃជូនណាខ្ញុំលក់ធូរថ្លៃជូនបងណាត្រូវការមាន Note 10 Plus Note 10 Plus ខ្ញុំមានតែមួយតឹកទេបើខ្ញុំមានតែប្រអប់ទេបង750បងដាក់លេខមកបាទNote 9អើយបិចអើយ Note 9មានបងចាំបន្តិច Note 8មានអើយលក់ឲ្យតាម៉ានេះនេះអានេះ110ដុល្លារនេះបង110ដុល្លារ V20 មានបងចាំបន្តិច V20 ស្អាតតែម្ដងបាទសម្រាប់បងត្រូវការបាទថ្ងៃនេះខ្ញុំដាក់ជូនឥឡូវ110ដុល្លារណាបងត្រូវការដាក់បាទ110ដុល្លារ Q9 មកបន្តមកខ្ញុំសូមដាក់លេខឲ្យបងA7 3G16 មកឆ្នាំ2016មានសុំមើលលក់ឲ្យតាលក់ឲ្យតាបាទ70ដុល្លារទេបងបាទ V20 បង65ដុល្លារតែស្អាតបាទ62សំទោស62បងគាត់យក256បាទគាត់លេខគាត់នោះ8256 275បាទ A10 Plus 8G128 V30 ស្អែកមានបងបាទស្អែកទៅដល់កន្លែងអត់អីទេអូន Note 9មាន512ចាំលក់ជូនណាមក V20 ស្អាតទាំងអស់ចុយម៉ៅអើយ V20 នេះស្អាតមែនតែនតែម្ដងមកស្អាតមែនតែនតែម្ដងហើយពណ៌វានេះគឺមហាសែនកប់បាទមហាសែនកប់អើបញ្ជាក់ជូនសម្រាប់បងប្អូនបាទជួយមើលលេខវេលុយ076ក្រេ933ដង0864512012ខុសពីលេខហ្នឹងហាមដាក់លុយទាំងអស់ហាមដាក់វេលុយទាំងអស់ហាមហៅលេខកូដអីគេវេមកលេខហ្នឹងមកចាំហៅខូពីលេខហ្នឹងគឺកុំដាក់ក្រេ983ដង451212ខតា2លេខហ្នឹងកុំហៅលេខកូដកុំហៅលេខកូដឲ្យបើ2លេខហ្នឹងហៅចោះ
ហើយបើវាហៅ mix save ចូល inbox ចប់រឿងបាទចប់រឿងកំពុងដាក់ពាក្យបណ្ដឹងហើយឥឡូវបាទដាក់ពាក្យបណ្ដឹងមកបាទនេះលូឲ្យ114លូតា65ទេ114 65អរគុណច្រើនបងមកអរគុណច្រើនបាទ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 អូយមេចូលមើលទៀតមេអើយមិញ 1K4 ហ្នឹងឥឡូវតែចូលសល់ 1K បាទឥឡូវចុះទៀតឲ្យ V10 យក1អូខេអូន V20 យក1អូខេយកពណ៌ខ្មៅឲ្យអានេះស្អាតជាងគេបងអត់បងសម្លាញ់ផ្ដល់ជូនបងមុនគេបងណា62ទេទិញអត់បានទេម៉ាថោកឲ្យតម្លៃនេះមិនងាយទេបងខ្ញុំលក់65ទេលក់តែ62ព្រោះថ្មីខ្ញុំទិញគេមកឡើង2ឬលក់ឡើង2វិញបងអត់យកចំណេញច្រើនទេ62បាទអូខេអរគុណចាស់ខ្ជូ9មិញ RAM 4 32G មិញ RAM 4 RAM 6បងអឺ RAM 4 64 100អត់បានទេ V22 អ្នកហើយបាទអញ្ចឹងឲ្យឈុកមួយបើមាសឈុកនេះស្អាតមកណាបាទស្អាតមែនទេតែម្ដង grade A បាទទៅហើយអញ្ចឹងអស់ហើយបាទអញ្ចឹងទៅលេខបន្តសម្រាប់បងបងដែលតែងតែគ្រប់គ្រងបាទគឺប្រភេទគេហៅថាសិតវាយអស់ហើយបងអឺសិច plus 64មានតម្លៃ145តោះបងមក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 បាទតោះ103 103នេះ J7 2017 RAM 3 32G បងអានេះ J7 17បងណា Samsung ស្អាតទាំង4ស្អាតទាំង4មកអើយខ្មៅម៉ៅយអើលើកមកថ្មីទាំង4ហ្នឹងមកហើយអានេះបងឯងប្រើបើមិនក្រមមួយឆ្នាំទេខ្ញុំហ៊ានទៅនេះអត់ទៅណាទេថ្មកាន់3ថ្ងៃ4ថ្ងៃបងមិនបាច់ប្រើទេដាក់តែចោល3ថ្ងៃ4ថ្ងៃបើនិយាយហកបាទនិយាយច្បាស់ច្បាស់អើយបងអើយនិយាយច្បាស់ច្បាស់អីគេមកអីបងមកបាទយូអើយយូបើមេរៀនឯងផងអើយបាទមានអាធូថ្លៃអត់បាទមានបងចាំបន្តិចបាទសិតវ៉ាយមានទេសុំមើល Note 4បាទចាំបន្តិច Note 4មានណា62មីទូយកមួយទៀតស្អាតមែនតើអើយពណ៌ប្រាក់នេះស្អាតណាស់បងអើយស្អាតមែនតើមកពណ៌ហើយកញ្ចក់ថ្មីបងឯងទិញថ្ងៃហ្នឹងបើថាខុសជេម៉ៃទៅមកខ្ញុំនិយាយទៅមកបាទនិយាយច្បាស់ច្បាស់បងនិយាយទៅនិយាយប្រឡប់ខ្លះច្បាស់ខ្លះបងអិចមានបង500 510 V10 គេយកបាត់ហើយ Note 9អត់មាន512ទេសិតវ៉ាយគេយកឲ្យបងអើយនៅណាគេយកខ្លះបាទមក100បាទលក់ឲ្យតែ78ដុល្លារទេបាទ103J7 2017មកទៅហ่ะកុំឲ្យយូរយូរធ្លាក់យូរបាទមក M7 អូ M7 អីគេ103អូខេអូនអរគុណច្រើនសៃ5សៃ5បាទ78ដុល្លារអត់ថ្លៃអូនយកទៅបាទអញ្ចឹងទៅលេខបន្តបាទសម្រាប់បងបងត្រូវថ្ងៃនេះបាទខ្ញុំដាក់ G5 ជូនមួយ G5 នេះស្អាតតែម្ដងអត់មានស្ទើរទេណាស្អាតដូចថ្មីខ្ញុំលក់ជូនតម្លៃក្នុងការដេញថ្លៃបាទ G5 ផ្ដល់ជូនថោកតម្លៃមកឥឡូវ G5 លក់មកឥឡូវ G5 លក់មកលក់ទៅលក់ឲ្យខាតខ្លះទៅបាទលក់ឲ្យខាតមើលវាមិនវិញបាទលក់តែ7.57 អត់ខាតទេបងអានេះនៅតែចំណាញ់គ្រាន់តែចំណាញ់តិចបាទ7 plus M8 plus មាន M8 plus 220បង220បងបញ្ញាំតិចបាទ220 1 plus អត់មានទេសេច plus 251 295បាទបោះកូរ៉េបងបាទបោះកូរ៉េ V30 មានបងសូមចាំបន្តិចបងនឹងមានសក់ចូល V30 ណាកុំបញ្ញាំក្នុងថ្ងៃស្អែកកាន់ស្អែកបាទទៅឲ្យ V20 សេង6យកមួយទៀតហើយអើយអញអស់បណ្ដោយបាទបងខ្ញុំយក V30 grade A1 កាត់លេខសាប់អូខេបងណាយកគ្រាប់កាឈុកណាអស់ហើយបាទ V20 អស់ហើយ
សូមបងកំណាក់លេខទៀតអាណិតអូនទៅហើយ A20 ចូលទឹកអត់ចូលទឹកអូនមក VG5 មកលក់តែ75ទេបង75ត្រូវការដាក់លេខអូខេអូខេបាទអញ្ចឹងទៅលេខបន្តអញ្ចឹងខ្ញុំដាក់តម្លៃមួយឲ្យធូរថ្លៃតែម្ដងកុំឲ្យបងប្អូនចាំតឹងចាំយូរថាតម្លៃហ្នឹងវាទៅប៉ុណ្ណាអើយតម្លៃនៅប៉ុណ្ណាអើយបាទគឺប្រភេទបាទនេះបាទ NXM.com បាទនេះលក់ឲ្យបងតម្លៃល្អទេបាទ140លក់តែ125ដុល្លារទេ A818 ណាមាន2គ្រឿងមកបញ្ញាប់បន្តិចមាន2គ្រឿងហ្មង A បាទ A818 លក់តែលក់ឲ្យតែ125ឯងតែថ្មីតែម្ដងថ្មីបងថ្មីមែនតើណាថ្មីមែនតើណាមាន12មិនថា grade A ខ្ញុំនិយាយថ្មីតែម្ដងបាទថ្មីមែនតើតែម្ដងបាទសង់តែមើលទៅបាទមិនគួរឲ្យថាមកទឹកទេបាទពីព្រោះអានេះខ្ញុំយកមកដែរតែខ្ញុំឆ្ងល់វាប្លែកខុសពីគេបាទគឺនៅស្អាតបាទ140នេះគឺតែ432 A818 125នៅស្អាតតែម្ដង XR មានបង XR មាន4.5 XR មាន4.5XR មានណាតោះមកឥឡូវមាន XS Max 1 25អេអានេះ512តាបាទ XS Max នេះគឺ512បងបាទបញ្ជាក់ជូនបន្តិចបាទ 512G បាទ XS Max 512G បងពណ៌ខ្មៅបាទនេះគឺខ្ញុំប្រើផ្ទាល់ទេបាទខ្ញុំបើកជូនមើលបាទបាទស្អាតមែនតើបង 512G បាទពណ៌ខ្មៅបាទនេះខ្ញុំប្រើផ្ទាល់បាទនេះគឺពណ៌ខ្មៅ 512G សម្រាប់បងប្អូនដែលយក XM 512G នេះមកផ្ដល់ជូនតម្លៃពិសេសបាទទូរស័ព្ទណាថោកថោកជាងគេអត់បងចាំតិចមិញយកឲ្យ25ដល់និយាយអត់ដឹងស្អីគេនិយាយអត់អត់ដឹងអត់ដឹងនិយាយអីគេ S7H មាន88អរគុណច្រើនបង A8 យើងយកទាំង2លក់តែ1ទេបង125 XM 251យក1បាទតែមើល City Mall បានអត់អូខេអរគុណច្រើនមកកុំលក់ថ្លៃពេកអត់លុយទេអូយមិនដល់លក់ថ្លៃថ្លៃប៉ុណ្ណឹងឯង A70 អត់មានទេអូខេ140យកអូខេអរគុណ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 យកខ្មៅអរគុណអរគុណអរគុណថ្មីអើយថ្មីថ្មីអើយថ្មីថ្មីមែនតែនយកទៅបងអរគុណច្រើនអរគុណច្រើនអរគុណច្រើនបាទ A818 អឺឡានស្ទូចឡានស្ទូចនឹងណាគេតិចបងបលិសអឺអរគុណច្រើនបាទយកឃីវនេះបងអើយយកទៅអេគីបអរគុណច្រើនមក SK តាកែវយកអីអូន GG Play អត់មានទេ One Six Play អត់មានទេ G6 No Vivo Nexus 3អត់មានទេ Seven Play 128មាន340 350 Sony Sapphire គេយកអីចាំខ្ញុំជួយយកឲ្យចាំខ្ញុំជួយយកឲ្យ XM Max មកឥឡូវចាំតិចដាក់ XM Max សិនមកបាទ V10 អត់មានខ្មៅទេអូន10ខ្មៅគេដូរសបកទេបាទឥឡូវ XS Max 256កុំអឺ512ខ្ញុំសរសេរ 512G ណាហើយខ្ញុំសរសេរ XS Max ហើយខ្ញុំសរសេរតម្លៃបាទតម្លៃថ្ងៃនេះមិនដឹងថាបងប្អូនជឿថាខ្ញុំលក់តម្លៃហ្នឹងឬក៏អត់ទេក៏ប៉ុន្តែផ្ដល់សម្រាប់បងប្អូនមកផ្ដល់ជូនពិសេសលើសពិសេសទៅទៀតក៏ប៉ុន្តែបងប្អូនកុំគិតថាបាទមិញតិចលក់ថ្លៃក៏ប៉ុន្តែតម្លៃនេះគឺតម្លៃទីផ្សារទេខ្ញុំអត់លក់ធូរថ្លៃទេខ្ញុំលក់តម្លៃនេះទេក៏ប៉ុន្តែដោយសារវា promotion បាទយក promotion ទេណាបាទ760ដុល្លារ2512G សុំទោស512G 760ស្អាតស្អាតតែម្ដងមកខ្ញុំទិញកន្លែងគាត់
អត់កាន់ថ្មដូរអាសេងបានអត់បានអើជីជីសេចដូរអាសេងអូនអត់អីទេអឺហើយនឹង S7A អត់មានទេ Note 5មិនអត់បានទេអូន55អាប្តីឲ្យគេពូកែម៉េះបាទអូខេប្តីណាគេពូកែម៉េះអេប្តីណាគេប្តីដាក់ស្មីពេល30 Pro អត់មានទេបង iPhone 7មកយកលក់ឲ្យតែ175ទេបាទណាបាទ iPhone 7មកលេខ200 200ដុល្លារ222អីគេបងអត់យល់បាទអញ្ចឹងខ្ញុំឲ្យ Note 4បន្តិចបាទ Note 4បងសំទោស55ហើយបងអធិស្ឋានអធិស្ឋានមែនតើអធិស្ឋានបាទ120លក់តែ55នេះស្អាតទាំងពីរតែម្ដងបងយកមួយណាក៏មិនខកបំណងណាខ្ញុំឲ្យបងមើលមកបាទបើបងមើលទៅឃើញកប៉ិតអាហ្នឹងមកដើរកន្លែងណាយកទៅបងខ្ញុំឲ្យរមងមិនបាច់លក់ជូននេះបាទលក់តែ55ទេលក់អត់ក្រុមនឹងលក់មិនបានលក់មិនបានទេបងអធិស្ឋានណាទៅឲ្យបងវិញ20តម្លៃ62គេយកអស់ឲ្យអូនបញ្ញាតិចបាទឥឡូវខ្ញុំចាប់ផ្ដើមដាក់ Luna 2មួយណានេះ Luna 2ក៏ប៉ុន្តែ Luna 2នេះខ្ញុំបង្ហាញជូនតិច Grade A ទេបាទផ្ដល់ជូនជា Grade A ទេបងណាមានតែមួយគ្រឿងទេបាទ Luna 2បងណាត្រូវការបាទដាក់លេខមកបាទ Luna 2នេះធូរថ្លៃកុំឲ្យថាលក់តែថ្លៃថ្លៃឲ្យលក់ធូរថ្លៃបាទ Luna 2នេះខ្ញុំលក់ជូនធូរថ្លៃមែនតើបាទខ្ញុំលក់តែ40រៀលទេបាទ40ដុល្លារ V20 មិញខ្ញុំយកបានអត់បាទបានបានបាទ Note 4យកមួយអូខេអរគុណចា៎ Note 4ស្អាតមែនតើបាទអរគុណចា៎អ្នកបងបានជួយ V20 តម្លៃ62 V30 130 7 Plus លក់ឲ្យបងអត់តា100ជើងដុល្លារទេបងសុខបាទ Note 4យកមួយមីទូអស់ហើយអញ្ចឹងបាទអស់ហើយបងណាបាទមកអញ្ចឹងបងកាត់យកឲ្យគេ Honda Dream 2000អត់មានទេសុផាអេយក Honda Dream ណាទេណាអញឆ្នាំ2000តន់ចេញណាអីបាទនេះគឺតម្លៃធូរថ្លៃគឺ GX2 លក់តែ35ជូនទេណា35បងបងអើយបងបងបាទ35ទេបងណាយកដាក់លេខមកបង35បាទហើយមួយទៀតលក់តែ38ទេបាទគឺ G Pro 2បាទ G Pro 2បងបាទ Luna 2ជួយយកមួយបាទខ្ញុំទិញកន្លែងបងហើយតែចង់លក់ប្រពន្ធនិយាយថាមិនទិញចូលទេថ្ងៃនឹងចាំមើលស្អែកមិនបានអញ្ចឹងអត់យល់និយាយបែបហ្នឹងអូអាទី1បងអាទី1ការដែលបងយកមកលក់បងតើជួបខ្ញុំជួងការខ្ញុំអត់នៅអញ្ចឹងគឺគាត់ហ៊ានទិញចូលទេបងពិតជាត្រឹមទៅហើយទី1វាខ្លាចការតេសគាត់អត់ដឹងហើយទី2ហាងឆេងអញ្ចឹងមានការទិញដូរសំខាន់លើដែរចង្ការថ្ងៃខ្លះថ្ងៃតំអងទុកមកភ្លាមភ្លាមបាទអញ្ចឹងក៏ពេលខ្លះក៏អត់ទាន់ check ជូនអត់ទាន់ទិញដែរតមើលប្រភេទទូរស័ព្ទបងសិនហើយសំខាន់បងយកមកមាន invoice មានអីគេទិញទេបងគេមិនថាទិញចង្ការគេលវលមនុស្សច្រើនក៏គេអត់ទាន់ទិញមកដែរចាំមើលរឿងស្ងាត់មនុស្សគេ check មើលគេតេសមើលត្រឹមត្រូវបងគេទិញបងរឿងទិញដូរមួយបងមកជួបខ្ញុំខ្ញុំម្ចាស់ហាងគឺ 100% បងសួរថាអ្នកណាយកទៅអត់ទិញអត់មានទេលក់ទាំងអស់ទិញទាំងអស់ឲ្យតែមាន invoice ខ្ញុំនៅតាមខ្ញុំបាទនៅបងនៅម៉ាក់ដែលខ្ញុំត្រូវការទិញបើបងយកទៅខូចខាតក៏អត់ទិញដែរសំខាន់មើលទៅថាអាចទិញបានមិនគេទិញមកឲ្យម៉ៃបដំទេយកមកស្អែកមកមក10ជួបខ្ញុំហ៎35ដុល្លារ35ដុល្លារអឺមួយទៀតបងអឺស្អីគេ certify អត់មានទេបង A50S អត់មាន X លក់ឲ្យតែមើលលក់ X មួយមើលបាទ X មានណាខ្ញុំមកមើល X ជូនបងចាំបន្តិចបាទ X លក់ឲ្យធូរថ្លៃមួយបងលេខ58បាទ58បង
ថ្មីណាថ្មីមែនតែន Xbox សបងណា Xbox សថ្មីមែនតែនតែម្ដងបាទប៉ុន្តែថ្ងៃនេះអាមាញ់នេះផ្ដល់តម្លៃពិសេសជូនឲ្យម្ដងចុះបង X នេះគឺលក់ធូរថ្លៃទេលក់15%តិចទេបាទខ្ញុំដាក់តម្លៃ X ឲ្យបងប្រុសនោះមួយសិនគាត់ស៊ូ X បងណា525ទេបាទ525លូណាធូគេយកឲ្យបាទជួយប្រាប់ទីតាំងនៅ City Mall អាងទឹកអូឡាំពិកស្ថានបាទ iPhone X បង525បាទ 64GB បងបាទ Note 9តម្លៃ350 360បាទចង់ស្គាល់ទីតាំងនៅ City Mall បងលូណាធូ V30 125បាទ 125 Seven Plus ក៏មានដែរបាទយូណាប្រហែលបង40ដុល្លារទេបាទ40ដុល្លារបាទ35ហ្នឹងបងអូខេគាត់លេខ35គាត់មួយបាទក្រុមហ៊ុនអីគេបងអឺបាទបោះកូរ៉េបាទនេះគឺ iPhone America ជីសិចលួយបងធូថ្លៃទេបាទ7 iPhone 7 195បាទ35អូខេអរគុណច្រើន Luna 2អូខេ Air 2ក៏មានដែរ A818 A6 2018ទិញបាន10ថ្ងៃ120ខាត50ជប់ទិញហើយទៅបានទិញ4គ្រឿងហើយបាយបាយអូម៉ាក់ហ្នឹងម៉ាក់ស្រីនិចអូមិនអញ្ចឹងបងស្រីអាអឺខាត50ដុល្លារមិនខាតច្រើនម៉ែបងដូរមួយតង់ទៀតទេអីបាន Note 4បងលួយបងប៉ុន្មានNote 4 100 Note 4 55អូន55បាទ A បាទហើយនឹង V10 អត់មានទេអស់ហើយបាទហើយនឹង7 Plus បងតម្លៃល្អចាំមើលសិនបាទនេះគឺតម្លៃលក់ឲ្យបងតែ525ទេបងបច្ចៈជូនការទិញបន្តិចជូនការបងទិញ120អាចបងដូរ2ដងបាទឬក៏តម្លៃមួយទៀតគឺពាក់ព័ន្ធនឹងតម្លៃវា discountអើវាចុះដូចជា G6 ចឹង G6 គីមុនក៏ទិញខ្ញុំ85មកដែលសារតម្លៃកញ្ចប់ឥឡូវខ្ញុំលក់តែ78ឯងខ្ញុំធានាទៀតបាទអញ្ចឹងតាមធម្មតា G6 ខ្ញុំទិញចូលតែ60ឯងបាទក៏ទិញ78ឯណោះខ្ញុំទិញតែ60អញ្ចឹងវាលើហាងឆេងវាចុះហាងឆេងស៊ីចងលើម៉ូដែលហើយម៉ាស៊ីនមួយទៀតគឺតម្លៃក្រោម100អាចាស្វ័យបងណាបងទិញបងអាចដូរសេរីផ្សេងបានអាហ្នឹងគឺអត់សូវខាតប៉ុន្មានទេបងល្មមមកប្រើតែបើបងដូរ2តង់ដូរ3តង់យកម៉ាក់នេះយកម៉ាក់នោះយកម៉ាក់នេះអញ្ចឹងតម្លៃតែបោកទៅឃើញឡើងក៏ប៉ុន្តែថិតសាធិធិពិតបងដូរ2វិស័យប៉ុន្តែខ្ញុំធិធិពិតខ្ញុំមិនដឹងថាយ៉ាងម៉េចទេដោយសារអត់ជួបខ្ញុំអញ្ចឹងបើបងចង់ដឹងផ្ទាល់បងមកជួបខ្ញុំផ្ទាល់បាទខ្ញុំនឹងឆែកជូនប៉ុន្តែខ្ញុំនឹងជួយសាររើមើលរឿងហ្នឹងឲ្យបងថ្ងៃស្អែកអត់អីទេចំពោះរឿង A8 16ហ្នឹងបងតលាក់លេខ1មកស្អែកខ្ញុំតលាក់ដងទៅបងបាទឲ្យទៅតាមដានឡាយដេញថ្លៃបងមើលយូរហើយតែអត់តន់ស្ែមកចុះសម្លាញ់តិចមកបានអត់អូខេបានអូនបានអរគុណចានបងទិញមួយហើយតែសុំផ្អាកសិនអូខេមិនអញ្ចឹងបាទហើយសិច 64G ជីសិច 64G 199អេក្រង់មានអេក្រង់អត់មានអូនឲ្យតកូចមាន G6 មានអេក្រង់30-35តាមប្រភេទអេក្រង់ណាយកមកមើលសិនហើយនឹង S6H មានតម្លៃល្អបង Note 8295 7 Plus 295ដុល្លារបាទអញ្ចឹង iPhone X អត់មានអ្នកណាយកទេតម្លៃមិនទៅណាទេបាទ iPhone X នេះ15-25ទេបងបាទបច្ចៈជូន525អា Note 4យកមួយគេស្វាយអើយកច្រើនមែនអូនបាទតោះទៅទៀតបងលេខរៀងទី104បាទ104នេះខ្ញុំប្រញាប់បន្តិចលក់ឲ្យតែ83ដុល្លារទេ J737 J737 Note 10 5G មានបងលក់ឲ្យតែបាទ
750ទេប្រាប់ឲ្យតាបង750បាទប្រអប់នោដល់ file ទីប្រអប់750បាទអាមេរិកលក់ឲ្យតែ680ទេ680បាទនោ8មាន iPad 6អត់មានទេ Nokia អត់មានទេបង6 F លើអត់មានទេ6មានតែ6លើបងសាខានៅ City Mall បងបាទ35យកអូខេអរគុណច្រើនបាទអញ្ចឹងទៅហើយនេះអត់យកណាបងអាតម្លៃ104តែ83ទេបាទ83ដុល្លារ Sno S10E បាទដាក់ S10E ជូនមួយសិនបាទ S10E នេះទៅណាអញ្ចឹងបាទ S10E មិញនេះបាទ S10E ខ្ញុំលក់ឲ្យបងធូរថ្លៃបង RAM 6 128GB បើបងយកខ្ញុំលក់ឲ្យបងពិសេសតែម្ដងណូត8256យកមកសិនមកបង7 Plus ដូណូត9ណូត8ខ្ញុំមាន256មកដូចថ្មីតែម្ដងជួយរកជូនបងបាទតម្លៃពិសេសតែម្ដង X500 បានហើយបាទ X500 មានលក់ឲ្យតែ40ដុល្លារទេបងបាទ iPhone 7 175 190 F5 អត់មានទេបងអេក្រង់អត់មានទេណាបាទ7អត់បានយកមកមើលទេបង Air 2 64GB 165បាទអញ្ចឹងទៅហើយតម្លាក់ view ហើយបើនិយាយច្រើនពេកបាទគឺ G Pro 2បង38ដុល្លារ G Pro 2 11 Pro Max ក៏លក់ឲ្យបង2ទេបងលក់ឲ្យតែបាទបើបងយក G Pro 2បាទលក់ឲ្យតែ38ទេ11 Pro Max 1155 1150និង1155អា G Pro 2 38បាទមានអ្នកណាត្រូវការដាក់លេខបាទស្អាតមែនតើណាម្ដងស្អាតមែនតើណា38ទេហើយនឹង S10e ដែលខ្ញុំបង្ហាញជូនបងមិញហ្នឹងទៅណាទេមិញបាទ S10e ណាអូសំទោសបាទ S10e លក់ឲ្យតែ350ជូនបងមួយចុះ350បងបាទសុំសួរយូរហើយមិញបង A6 Plus 117បងអេក្រង់ Note 5ខ្ញុំអត់មានទេបងអើយមានថ្លៃណាស់Note 8កន្លែងបងប្រើល្អបាទអរគុណនៅ City Mall 512G ក៏មានបាទ Note 8 Note 8256អត់បានយកមើលទេបងក្នុងទូដៃបងត្រូវការស្អែកមកជួបប្អូនបងរកឲ្យណាបាទប្អូនរកជូនបងអត់អីទេបាទ38 C1 ទេបង C1 ទេ38មិញ350បងបាទ350 model ខ្ញុំប្រាប់នេះបងអានេះ S10e បង S10e បាទ350ជូនទេបងតអតម្លៃល្អជូនបាទ350បងណាបាទ350បងហើយ S6 ខ្ញុំបានមាន2គ្រឿងបងតម្លៃ88ដុល្លារ135 88បាទ iPhone 8 Plus 450 X500បាន X500 អត់បាននេះបងសំទោស525ហ្នឹងអស់ហើយបងតម្លៃអើយបាទ G Pro 2ក៏លេខក៏មួយទៀតអូនបាទនេះតែ88ទេកុំឲ្យថាបានលើកឲ្យមើលអត់បានទេបងយកខ្មៅអត់បានទេបងឡាយចាំខ្ញុំជួយសេះអើយអូនអើយចាំនិយាយគ្នាពេលក្រោយណាបាទទៅហើយអញ្ចឹងខ្ញុំ G Pro 2គេយកច្រើនមែនតែនមកអើយប៉ុណ្ណឹងដឹងថាបានអ្នកណាទេបាទឥឡូវមកដាក់លេខ model នេះមួយទៀតបងណាអានេះគឺប្រភេទ GH screen អេក្រង់ធំបងមានមួយគ្រឿងមកលក់ឲ្យធូរថ្លៃថ្ងៃនេះអើចំពោះការលក់ដូរបងអើយមិនស្រួលទេបងគិតទេបងនឹងការប្រើប្រាស់របស់បងអញ្ចឹងគាត់ត្រូវការ check មើលដែរបើសិនជាខុសលើសលប់បងយកមកឲ្យបងអូនមើលផ្ទាល់បាទបងអូនជាម្ចាស់ហាងមើលបងដល់ថ្ងៃតើមានលុយទិញអត់អីទេបងខ្ញុំសួរអត់ដែរតបសោះអូបងពៅជួយសួរពីអីដាក់ពាក្យខាងពីក្រោយអូជីសិចមែនបងពៅតម្លៃអីគេបងពៅសួរម្ល៉េះទៀតអត់ដឹងសួរអីទេបងពៅអើយមើលអត់ឃើញទេបាទបាទនេះលក់ឲ្យតែ40ដុល្លារទេបងបាទ40ដុល្លារ
នៅ9មាន A7 18មានណា145 A7 18 145បងឃើញខ្ញុំអត់ឃើញឃើញតម្លៃដែលអូនឃើញបាទ A7 មានតម្លៃ95បងអានេះ A7 2018 7 plus 128តម្លៃល្អលក់ឲ្យបងតា340ទេនៅ8 220 235អត់បានទេសាច់ផ្លើម110បង6អឺសាច់64G 110អឺ XP 5អឺ X525 ហ្នឹងគឺ 64G បាទនេះបងលក់ឲ្យធូរទេបងណា64បងសាច់64 110ដាក់លេងមកມັນមាន XM Max ហ្នឹងគឺមិនមែនកូរ៉េទេបងគឺអាមេរិកបាទអាមេរិកសិត LLA ហ្មងបាទ126 145បាទ Pro Max 512អត់មានទេបងអធិស្ឋានមានតែ256ទេ1145បាទ7 plus 64អត់មានទេតោះហេបាទមក Q7 ទៀតហើយ Q7 មកណាត្រូវការបាទដាក់លេខមកបាទអញ្ចឹងទៅទៀតហើយអីគេក៏យកគេហ៎ពោលអីគេមានអូខេមានមួយដើមចុយមកយកស្អាតអីទៅទៀតបាទអស់ហើយបាទ40វាអូខេយក41ទៀតគាត់យកកាត់លេខនៅ41ទៀតបាទគាត់ចាំ V30 ចាំ Y15 អត់មានទេអត់លក់ទេ Oppo Vivo អត់លក់ទេបងអធិស្ឋានលក់តែកូរ៉េមកតឹកទេបងពណ៌ខ្មៅមានអត់175 190អូខេកាត់លេខកូកូកាត់លេខកាត់មួយអឺ Y15 Pro អត់មានទេបងអត់មានទេខ្ញុំអត់មាន Oppo Vivo លក់ទេបាទ Vivo ទៅអាហាប់នៅកម្មកោបាទបងឆ្លើយខ្ញុំផងអញ្ចឹងជួយដាក់លេខបងជួយដាក់សួរម៉ាក់អីបានអាចប្រាប់បានជួយសួរថាម៉ាក់អីមកខ្ញុំដឹងប្រាប់បានតើឡើយ105បាទ105នេះគឺខ្ជូសិចបងខ្ជូសិចនេះ45ដុល្លារដោយសារហេតុអីបានខ្ញុំដាក់ខ្ជូសិចនឹង45ដោយសារក្រេតវានៅថ្មីសឹងតែ 100% បងសឹងតែ 100% បាទសឹងតែ 100% អញ្ចឹងខ្ជូសិច RAM 32បាទលក់ឲ្យតែ45ទេណាបងណាត្រូវការដាក់លេខបាទ7 plus 115 S7H នៅសល់88ម្ដងសូមមើល RG បាទ A818Q និង A718 នៅ A718 មួយទៀតគាត់អរគុណច្រើនបងជួយជាវ A718 នេះអត់ដែរមានទេបងអើយបងឯងទិញនេះមហាកប់ហើយរែ464ស្អាតចុយមកស្អាតទៅអាពណ៌ក្រហមស្អាតមែនតែនមកអានេះមែន A ធម្មតាវាដាក់ A4 ដង A លើ A ទេបង A លើ A ទេបងស្អាតមែនតែនស្អាតមែនតែនមកអើយបាទ40 45បង45 Q6 45ស្អាតបងណាបងយក40អត់មានទេបងណា45បងស្អាតតែម្ដងខ្នងអត់មានកោតទេបាទ iPad Pro អត់មានទេបងអធិស្ឋានបាទហើយនឹង11ក៏អត់មានដែរអត់នោម8512ក៏ឲ្យបង307បងហើយ A70 អត់មានទេនោម8អត់បានយកមកមើលទេបងថ្ងៃនេះខ្ញុំមានច្រើនមកបន្តែខ្ញុំជាមកមកចាក់ទូអូយយកថ្ងៃមើលគេឈប់មើល line ខ្ញុំបាត់ហើយដឹងតែមានទៅបងនោម8ខ្ញុំ line រាល់ថ្ងៃទេតានាជូនបងកុំបារម្ភនោម8នោម9អត់ខ្វះទេបងលក់តតែមួយឆ្នាំទៀតក៏មិនទាន់អស់ដែរលក់មួយឆ្នាំទៀតមិនទាន់អស់បង106 38ដុល្លារ stock គេមករហូត340ដើម340ដើមអត់ខ្វះអវ៉ាន់ទេបងនោម8នោម9មានរាល់ថ្ងៃបើតែខ្វះយើងទៅយកពីគេបាន10ដើម20ដើមយកមកលក់បាន38ដុល្លារទេ106នេះគឺប្រភេទ H screen ស្ដាងស្អាតទូចបង36ទេ
បាទត្រូវការដាក់លេខណា $36 X screen មកតម្លៃពិសេស S7 2ដងហើយ S7 មានអូន S7 លក់តែ95ទេអូនឯងនឹងក៏បងប្រាប់ដែរថា S7 នេះ109បាទនេះ S7 ខ្ញុំឆ្លោយតែ S7 ហ្នឹងខ្ញុំមិនថាមិនឆ្លោយណាឯងឆ្លោយឡើងហិតមាត់ដែរណានេះ S7 វាថា95 S7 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 95ឥឡូវឆ្លោយ10ដងវិញឲ្យរួចគ្នាណាកុំឲ្យថាឲ្យបានឆ្លោយ S7 $95បាទ RAM 432បងតម្លៃល្អ95អត់ដែរមានទេបងតម្លៃវា102លក់តែ95នេះឥឡូវបាទ95បង G6 RAM 6អត់មានទេបាទសុំមើល Samsung មិញតិច Samsung មកអីទេបងបាទអញ្ចឹងទៅលេខបន្ត107បង107ខ្ញុំលួយធូទេបងបាទ107 107នេះខ្ញុំលក់បាទ Q8 36អីយ៉ា36ស្អីគេអត់ទេណាអូខេ105 105តម្លាក់លេខ140តម្លាក់លេខបាទមក V30 120បង320បងអានេះគឺ Q8 2016 Q8 16នេះ RAM 332 model នេះគឺប្រភេទ Thai C camera ស្អាតបងណា $63ថ្លៃជាង V20 ទៀតបងប្រហែលនេះមិនដឹងថាអានេះល្អជាង V20 ឆ្ងាយតម្លៃល្អតែម្ដងមកតោះមកទិញមានលុយបាទអត់លុយទេបានត្រឹមមើលអូខេអរគុណអរគុណអូនចាំមានឱកាសចាំទិញពេលក្រោយអត់បារម្ភបាទចាំបងជួយបាទ F8 ផ្លើមានតម្លៃលក់ឲ្យបងមិញប្រាប់ហើយបង220 S10 ដូចថ្មីបងក្រេត A លក់ឲ្យតែ300ដុល្លារ400ដុល្លារ390បងចុះឲ្យបង10ដុល្លារអត់យកស្នាក់សាក់បាទ iPhone 6 Plus 64GB 145អត់មានថ្មីទេមានក្រេត A iPhone 8 209 V30 125ដាក់លេខ1មកចាំខ្ញុំមានស្ទុកខ្ញុំតំណាក់តំណងទៅភ្លាមតែម្ដងអត់ឃើញខ្ញុំផងឃើញតែបង S7 X Plus អត់មានទេបាទនៅសៀមរាប36យកមកអី X8 ចុយ X8 អីគេ Q8 អី Q8 ដែរ X8 មកណាថ្មីចុយម៉ៃថ្មីនេះ Grade A63 ទិញណាបាទអរគុណចាន S10 មានបងប្រាប់បងហើយបងពណ៌ខ្មៅនេះស្អាតដូចថ្មី400ដុល្លារទេបង400អត់គ្រឿង390បាទ S7 នឹងគាត់យក S7 ហីបាទ S7 ហីស្អីនងលេខច្រើនមែនងអើយលេខស្អីទេអញយកឈីក្បាល63បាទមក F9 S10 Plus ក៏មានដែរបង S10 Plus 450បាទទៅហើយចំ168 31034អីគេដល់ហ่ะអើយបងណាណានេះយកអីគេបាទតោះឥឡូវចូល Q7ជូ7 108លក់ឲ្យតែ72ទេបងជូ7 108លក់ឲ្យតែ72ដុល្លារទេ72ដុល្លារតម្លៃនេះគឺមូលហេតុអីដែលសារវាក្រេត A ស្អាតមកណា72 RAM 332 2018ខែពាក់កណ្ដាលខែបាទ F8 ផ្លាស់ខ្នងបែកមានអត់មានបាទមកសិនមក56យលេសិចផ្លាស់សិច168អត់មានទេ128ជាមាន09 333 6បាទ S7 C1 ទេបងអត់មាន skin V3 អត់មានអូនមកយកមកស៊ូយកឲ្យ Sony អត់មានទេអស់ហើយ AR2 លក់ឲ្យ165មានតែ Wi-Fi ទេ Q8 យកមួយទៀតហើយអរគុណច្រើនបាទ Q8 នេះសារតែម្ដងទេបងគេយក2ហើយណាបាទអញ្ចឹង Q9 Q G G បាទ G7 តែ172ដុល្លារទេ
បាទអញ្ចឹងខ្ញុំប្រាប់នេះហើយហើយគេយក S7 មិញ S7 មានអ្នកយកទេបង S7 109លូឲ្យតែ95ដុល្លារទេបងមានតែ3គ្រឿងទេ RAM 432បងណា107 C1 ទេបង XA64 អត់មានទេមាន256 7+ 32 295 7+ 128 330ជីសិចមានអូន75ដុល្លារបងឡាយបងឡាយបងដាច់ដាច់អញដាច់ដាច់មកអីអាបិទអ៊ីនធឺណិតមកបងអានេះលក់ឲ្យតែ110លក់ឲ្យតែ38ដុល្លារទេបាទ110 38ដុល្លារបងអាសិច F+ អត់មានទេ S7 8 S7 8កាន់តែអត់ទៀតហ៎បាទ110 38ដុល្លារស្អាតទាំងអស់ស្អាតទាំង3បងស្អាតទាំង3បាទនេះខ្ញុំវាយទៅ2ថ្ងៃអស់ហើយបងមើលទៅiPhone 8មានបង209មានបង209តែបានយកមើលបន្ថែមជូនបង209បងនេះយកមកបាទនេះគឺ Stylo 2បងដែលមានតម្លៃត្រឹមតែ42ដុល្លារទេ43ដុល្លារសុំទោសបាទ43 Note 5មានបង105 107 63យកមួយអង្គអរគុណច្រើន107អញ្ចឹងអស់ហើយបងណាអស់ហើយនេះបាទតោះទៅទៀតបាទអង្គនេះក៏ម៉ួយដែរបាទ Note 8 220 S7 អាចចូលទឹកទេ Note FE អត់មានទេបងទិញនៅកន្លែងបងហើយលក់លក់ថ្លៃជាងឡាយបាទត្រូវហើយអូនការប៉ិតឡាយអាហ្នឹងមិនឡាយអាហ្នឹងដេញថ្លៃទេបាទខ្ញុំបញ្ជាក់ជូនបន្តិចសម្រាប់អពគ្រូសាខ្ញុំលក់គាត់មានឆាងសាកកាសស្រោមស្គីងគាត់មានធានាជូនអូនឯងអញ្ចឹងលើសទិញទួយទេក៏ប៉ុន្តែក្នុងការឡាយនេះគឺសម្រាប់ឱកាសអ្នកដែលគាត់ទៅដេញថ្លៃបាទសុំទោសអ្នកដែលគាត់ដេញថ្លៃអញ្ចឹងឲ្យឱកាសគាត់ទិញដូចខុសគ្នា5រៀល10រៀលទេអូនអត់សំខាន់អូនឯងបានទេគាត់នេះនៅខែគាត់បានឬទេបានមួយណាយកមួយនឹងអូនណាបាទអរគុណច្រើនបាទ F9 អូខេអូយ F9 200បាទ25នេះមកអើយស្អាតមែនតែនបងបាទស្អាតមែនតែនជូនពណ៌ខ្មៅជូនបងណាបាទពណ៌ខ្មៅជូនបងស្អាតមែនតែនបងបាទ S7 ទុកឲ្យខ្ញុំមួយផងបាទដាច់ខែទៅទិញអូនអរគុណច្រើនបងអរគុណច្រើនយូរធ្លាក់ទៅហើយបាទសូមមើល7 plus សម្លាញ់ផ្លើក៏មានណាបងលក់ឲ្យបង115ទេណា115ជូនបងសម្លាញ់ចិត្តបាទអញ្ចឹងចើ111ហើយបងដែលរកធូថ្លៃឥឡូវមានហើយណាបងរកធូថ្លៃយកវគ្គធូថ្លៃឲ្យបាទលក់ឲ្យតែ33ដុល្លារទេ112 33ដុល្លារបាទ112 33 LG G3 bit LG G3A បាទ bit បាទតម្លៃតែ33ទេស្អាតទាំង2អត់មានស្ទើរទេបាទនឹង113គឺប្រភេទសេចក្លើបងសេចក្លើបង្ហាញមួយសេចក្លើនៅណាទេអូនអើយដាក់115អត់ខ្វះសេចក្លើលួចទេដាក់115ដាក់លេខមកបាទនេះគឺប្រភេទ113បាទលក់ឲ្យបងតា35ទេតែ grade A Stylo 2ស្អាតមែនតែម្ដងបាទអេក្រង់ S7 មានណាយកមកមើលសិនណាមក F9 plus 265 S8 plus អត់មានទេបាទយកអា381 38ដាក់លេខមកមានស្អាតអូនបាទ38នេះមិនហ្នឹងហើយបាទ38ហ្នឹងណាគេយក38អអត់មានទេអត់មានទេបាទ107 107អស់ហើយបាទតោះអានេះ35បាទ35ជូនបង35ជូនទៅទៀតកុំឲ្យធ្លាក់ view បងណាបាទអញ្ចឹង114បាទ V20 បង V20 លក់ឲ្យបងតែ62ដុល្លារទេបង62ដុល្លារបាទ iPhone 5យក150ចុះ150យកគេអត់ដឹង
បាទ iPhone XS 256បងអន្តរាយបច្ចៈជូនបងមិញហើយគឺ620 640លើពណ៌ពណ៌សថ្លៃជាង S7A ការ៉ាត់ A F9 Plus បងដាក់លេខមក265បង265ស្អាតតែម្ដង F9 Plus មានតែ3ដើមឯងមិញគេយកម្ដងឯងបងប្រុសគេយកម្ដងទៅហើយ265បងអត់ដែរមានតម្លៃនឹងទេហើយបងអូនលក់ជូននេះគឺធានាជូនថាការ៉ាត់ A ជូនបងសម្លាញ់បាទ Style 2ហ៎គេណាយកគេយកមួយហ៎អូខេអូនអរគុណច្រើនយកពណ៌សពើមាសបាទនេះបងអូនដាក់ជូនស្អាតណាស់បងណាស្អាតជូនបងបើកជូនបងឲ្យមើលបាទខ្ចីញាញ់បងខ្ចីញាញ់ទិញទៅបើខុសបាទទិញទៅបើខុសអត់ខុសទេណាតានាជូនត្រឹមតែបាទសេចភ្លើ115កាត់លេខ1អរគុណច្រើនចាំខ្ញុំរៀបចំជូនឲ្យមើលសេចភ្លើខ្ញុំមាន Note 10អត់មានទេមាន Note 10ភ្លើ750បាទទៅយកសេចភ្លើបាទស្អែកទុកឲ្យមួយអរគុណច្រើនបាទបងផារៀន net បងអី35យកទាំង2អូយចុំមកអើយ35ណាស់អញអូខេអូខេអូខេអេក្រង់ធំស្អាតខ្ចីញាញ់ហ្មងបងអើយបាទអរគុណច្រើនបង103លេង PUBG បានអត់103អត់បានទេបងសម្លាញ់អើយបាទអរគុណច្រើន XS បាទអរគុណច្រើន V20 ក៏យកមួយមិញបាទ V20 នឹងសំដាមបង្ហើយអរគុណណា62បាទអេក្រង់ S7 មាន70ដុល្លារបងហើយ11អត់មានទេ113អា113គេយកអស់ហើយបាទ V20 បងសុភាអ៊ូតក៏យកមួយដែរសេច 64G 110កាត់លេខគាត់មួយអា100ហ្នឹងកាត់លេខអូលោកបងសំទោសបាទអើយលោកបងកណាសំទោសបងលោកបងកណាអត់បានមើល profile មកណាសំទោសច្រឡំបាទ111យកខ្មៅអូខេ43អរគុណច្រើនបងថ្មីជួយម៉ែថ្មីអើយបាទថ្មីណាស់បងខ្ចីញាញ់ហ្មងហើយក្រង់ខ្ចីញាញ់អត់មានកូនមកបន្តិចការ៉េត A 43បងអើយយកទៅបាទ A10 Plus ពណ៌ស450បងអរគុណលោកបងកណាចាំមើលឆែកជូនរៀបឲ្យបងណាបាទ A7A ខ្ពស់ក៏មានដែរបាទមានបង A8 Plus 410បងហើយនឹង A9 Plus SIM 2មាន256បងយកលួយ300តែបើបងមកដល់កន្លែងចុះទៀត F9 Plus 256បងមកដល់កន្លែងចុះទៀត SIM 2ក្រុមហ៊ុន X64 5520នេះបើ525សំទោស525បងក្រេត A ស្អាត F9 Plus មិញ5ហើយថ្មណូន9មានបងតម្លៃយកមក10ដុល្លារបងអា F8 ក៏មានដែរបាទ139ទៅហើយឥឡូវអត់នេះទេខ្ញុំដាក់115ជូន115នេះធូរធូរថ្លៃទេបងអា115តែ40ដុល្លារទេប្រភេទ X Power ដែលមានអេក្រង់ស្ដើងស្អាតទូចស្លីមអាឡូប្រើតែម្ដងបាទលក់តែ40ទេ115ម៉ូដែលនេះគឺឆ្នាំផលិត17/8បាទ17/8 40វាទេស្អាតX Power បង X Power 40ដុល្លារទេណាស្អាតតែម្ដងត្រូវកែយកទៅអត់ខុសទេបង X Power នេះបាទ Hedomi អូ Good morning score បាទអឺនៅ9ថ្មមានប្រហែល10រៀលបង V10 អស់ហើយពឹងមាស S7 95 No 8 22235 22235នេះមិនជាថ្លៃទេបងដោយសារប្រភេទ model នេះគឺ grade A ជូនបាននឹងប្រភេទ iPhone X S7 អត់មានទេរយមួយមកបងជួយដាក់លេខមកអូនមកឲ្យបងមានម្ដងដែរលួយគេបាត់135 140គេយកបានឲ្យអូនអើយបាទហើយនឹង S10 Plus ពណ៌សមានអត់នេះបងអើតម្លៃ450បង S10 Plus ពណ៌សដាក់លេខបងបាទនោះ8ក៏មានដែរ8 Plus 256អត់មានទេខ្ញុំមាន iPhone 8
iPhone 7256លក់តែ320ទេបាទ iPhone 7109បាទអញ្ចឹងស្អែកទៅដល់ក្រុមហ៊ុនដល់បាទអរគុណច្រើនដល់ហាង V50 ខ្ញុំមានលក់ជូនទូទាំងទេបាទ V50 បើបងយកផ្ដល់ជូនតែ330ទេបងណា V50 បាទបងដាក់លេខមកខ្ញុំលក់ជូនមកមួយបាទ X Power បបជាតិបានទេ No how much អត់មានទេ iPhone 7មានមក iPhone 7109យក X Power មួយទៀតបាទជួយដាក់លេខបន្ថែមសុភាបងសុភាអូននេះដូចជាគាត់ទិញអីទៅនេះបាទបងជួយដាក់លេខមួយបាទបងយក X Power មួយជួយដាក់លេខមួយបង A718 អត់ចាំទេប្រយ័ត្នគេយកបាត់បាទ iPhone 6 16G 85បាទ J5 មានច្រើនឆ្នាំបងជួយដាក់$2,007 $65 8 plus លក់ឲ្យបងធូរថ្លៃដូចខ្ញុំប្រាប់បងមិញ410ទេបងបាទបងបងមកកលែងមកមើលអានេះវិញអានេះមក116នេះស្អាត$45$45អូសំទោស42បាទ42 A15G 408 409 S7 មាន Note 8ដាក់ Note 3ដាក់លេខបង Note 3 Note 8 220សំទោ V3 ដាក់លេខបងណាដាក់លេខ125បងអូនរកជូន A10 Plus មានបងលក់ឲ្យបងតែ450ទេ X525ហាងនៅ City Mall M8 Plus លក់ឲ្យបងតែបាទ 410V9 អត់មានទេ X Power C1 បាទតោះទៅហើយហត់អើយហត់ហត់មែនទែន SIM2 បង285បានអត់ដាក់លេខមកដាក់លេខមកដាក់លេខមកបើមានបាទមកមើល S7 S7 មកដឹកឲ្យដល់ទីអត់ដឹកឲ្យផ្ញើលុយមកបងខ្ញុំផ្ញើជូនឲ្យអត់បារម្ភទេបងនេះគឺប្រភេទបាទ S7 មក S8 បាទ S6 បងសំទោស S6 នេះស្អាតទាំង4មកស្អាតទាំង4បងស្អាតទាំង4មកណា R2 64G 165 7 Plus 295បង iPhone X ប្រាប់បងឲ្យមិញបង535 525 Note 10អត់មានទេ Note 10 Plus ប្រអប់ថ្ម S7 មាន$10បាទ6 plus លក់ឲ្យបងតែ115ទេ A10 plus លក់ឲ្យបង450 A10 plus 450បងមានខ្មៅមានសណូត FE អត់មានទេបង P9 ក៏យកបានហើយ V50 330បាទ A6 plus ខ្ញុំយកទៅឆ្នាំងសាក់ទេលក់ឲ្យ120អូន A6 plus បាទព្រោះនេះទទួលសាក់ពេលអូនណាបាទ117ថែមឆ្នាំងសាក់មួយ$3 120ស្អាតដូចថ្មីអូន99លើ99បាទ A6 Plus តានាជូនអូនឯងណាបាទថ្ងៃមុនទៅដល់កន្លែងបងតែអត់ឃើញបងសោះអូយសំទោសអូនឲ្យទៅផឹកកាហ្វេមួយពុំម៉ាក់បងកាលណាឲ្យមើល A6 Plus A6 Plus ស្អែកមានអីបងណាបាទ117បងតម្លៃល្អបងលក់ឲ្យតែ78ដុល្លារទេបាទ78ដុល្លារតោះទៅទៀតបានច្រើនណាស់រត់បាទអញ្ចឹងទៅបន្តទៀតបងវីយូដូចធ្លាក់ហើយបាទ10 plus សមានបងមាននេះបច្ចៈជូនតិចបងណានេះ S10 plus ថ្មីតើមកថ្មីបងថ្មី450ដុល្លារទេបង450ថ្មីតែម្ដងថ្មីបងអើយ grade A ទាំង2អត់ដែរឃើញទេបងថ្មីតែបង grade A grade A 450ទេបងតានាជូនត្រឹមត្រូវណាបាន Note 8512G អូនអត់កាត់លេខ1 78ដុល្លារអរគុណច្រើនបងប្រុសអើយបងយកអានេះស្អាតណាស់បងអើយស្អាតទាំង2ទាំង3តែម្ដងមកទាំង3នេះស្អាតទាំង3
អូយអរគុណយកទាំង3បងអើយអេសិចបាទអេសិចមើលអេសិចយកមកអ្នក V5 បាទ One City បាទអេសិចបងរតនានេះ1បងឡាក់នេះ2បាទអរគុណច្រើនបាននឹង2440បានអត់ដាក់លេខមកអសរកូរ៉េជួយរកឲ្យមួយបាទបងអសរកូរ៉េជួយដាក់រកលេខឲ្យបងមួយបាទបងសូមមើលប្រភេទស៊ីម2អូននេះថ្ងៃហ្នឹងអត់យកស៊ីម2មកទេបាទ F9 យកមួយទៀតហើយអឺបងគ្រូហ្នឹងគាត់យក F9 ហ្នឹងមែនបាទ F9 អរគុណច្រើនមកណាអស់ហើយចឹង2 25 F9 នេះស្អាតតែម្ដងបង225ថ្មីតែម្ដងបងដាក់លេខផ្សាយបាទអរគុណច្រើនបាទចង់ទៅរៀនប្រើសសរម្លឹងស្អែកទៅមើលដល់ហាងជួយចោះតម្លៃអូខេអរគុណអាចាំជួយសរសេរឲ្យអេក្រង់ SX ក៏មានដែរអូនមកសិនណាបាទហើយនឹងសិច plus ដុំអឺ note 8មកមើលសិនអូនមកជួយឆែកឲ្យបាទលទ្ធផលខាងណាលទ្ធផលមួយស្មើបាទលេខវេលុយអូនត្រូវហើយបាទវេលុយ086645 1212គង់ឌីព្រៃវែងខ្ញុំនឹងឲ្យមាញ់បន្តិចលេខហ្នឹងឲ្យបងបាទមានអេក្រង់ G635 បងណាហើយនឹងអឺM7016 សុំក្រេត A70 Oh my god 75អូនក៏លេខគាត់មួយដាក់គាត់75ក្រេត A បាយ iPhone A520 A78 ដុល្លារ117 78បង78 32ដើមឯងនោះអឺបងនឹងគាត់យកអឺពណ៌អីគេពណ៌សហ្នឹងឯងពណ៌ឫស្សីទៅដាក់ឲ្យមួយអូខេS7 មានអត់ S7 line ចង់ជ្រូកថ្មីហ្នឹងបាទលក់ឲ្យតែតម្លៃល្អបងណាបាទតម្លៃល្អលក់ឲ្យតែ $95ដុល្លារតែគុំនេះណាគាត់យកគេ F9 យកមួយទៀតអូយបាទអរគុណច្រើនបងស្អាតតែម្ដងបងស្អាតតែម្ដងបាទថ្ងៃ23យកថ្ងៃនេះថ្ងៃម៉ាដឹកអូយថ្ងៃ23ព្រះអង្គអើយយូរម៉េះចាំស្អែកតំណាក់តំណងទៅទៀតបាទអរគុណច្រើនមកជួយជាវថ្ងៃ23មិនទំទោសបាទការប៉ັດប្រហែលជាគាត់បើកប្រាក់ខែតែមិននិយាយថ្មីទេបងចាំតំណាក់តំណងមិនថែមកសួរបច្ចៈទេបាទអញ្ចឹង118នេះ40ដុល្លារទេបងប្រុសបាទ40ដុល្លារអើយ GX400 និង X401 ប្រភេទ model នេះបាទនឹង119មាញ់តិចលក់ប្រភេទបាទ Y6 S6 បាទអូអរគុណច្រើនមកសំដាមទៀតចត្រាគាត់យកនៅបាទអរគុណច្រើនមកណាបានខ្មៅបងឯងបានខ្មៅបាទបងសៀររហូតតែអត់តាន់មានលុយតាន់មានលុយតែពេលមានលុយ65ដុល្លារខ្មៅអត់អីទេអូនយកសអូខេខ្ញុំរៀបចំឲ្យខ្ញុំឲ្យបងសឲ្យបងណាទៅហើយបាទមកវាយតិច11935 93350ខ្ញុំនៅខេតអូខេចាំបងតាក់តងទៅណាអើបញ្ជាក់ជូនសម្រាប់បងអាវេលុយបាទមានតែ076ក្រេ9833ដង08645 1212មានតែ2លេខហ្នឹងទេវេលុយដាក់តែ2ហ្នឹងមកហើយលេខកូដបានខោពីហ្នឹងកុំវេលុយទៅលេខផ្សេងកុំវេលុយទៅលេខផ្សេងដាច់ខាតតែម្ដងដាច់ខាតណាហើយបើវេលុយដាក់ចូលប្រអប់សារផេកម៉ាញ់តិចស្មាតហ្វូនតែ2គត់ធ្វើអីអត់បានទេបាទបញ្ញត្តិជូនខើខូចបាទមកលក់ឲ្យតែ35ដុល្លារទេបង119 119 35បាទវាយសិច35ទេបងមក35មកតម្លៃល្អជូនបាទ35ដុល្លារទៅហើយ121
126ប្រភេទស្អីចេះប្រភេទ GG3 បងណាបាទ GC នេះខ្ញុំលក់ឲ្យតែ38ដុល្លារទេបាទ38ដុល្លារល្អមែនតើបាទ38ដុល្លារអរគុណច្រើនបងបាទ Note 10 Plus 450ប្រអប់បាទ7 Plus លក់បង295 303 128 G7 មានបងចាំតិច G7 នៅណាជើអើយ G7 អញអឺបាទ G7 បាទនេះបាទ102អូភ្លេចប្រាប់បាទ102ដល់165ទេ iPhone ស្រួលប្រាណណាស់បងវ៉ាអឺសុងបញ្ញាទិញ iPhone 5នឹងតម្លៃប្រមាណអូនខមមិនតិចមកបាទ S7 នៅយក S7 មួយបងនៅគៀនស្វាយអឺបងមុនណាជួយដាក់លេខមួយ S7 បងមុនណាមានលេខនៅបងមុនណាអត់មានទេណាបងមុនណាមានលេខសោះតែម្ដងឲ្យទិញតាមណាបើអត់មានលេខចឹងបងមកបងគួរទិញតាមណាបើអត់ឲ្យលេខចឹងបងមុនណាដាក់លេខមួយណាបាទតម្លៃ95ទេបាទបច្ចាក់ជូនតិចបង G7 165ទេថ្មីបងអានេះ grade A បងឆាតស៊ូអត់ឆ្លើយត្រូវឯងបងអត់បានឆ្លើយទេដោយសារផេកខូចបាទផេកនឹងឆាតខូចបងណាហើយនឹង G6 មាន70ដុល្លារទេ68 70 M1 Plus ប្រាប់ជូនហើយបាទឆាតស៊ូនឹងមីសេបានអត់អីទេអូនខមកល្អជាងខមកលេខ2ហ្នឹងមក076 grade 933ដង086415 1212បាទ G7 លក់ឲ្យតា165ទេពណ៌ខ្មៅស្អាតជូនបងមួយសេតបាទអរគុណច្រើន11935អូខេជួយយកមួយកំពុងអីត្រពាំងប្រាសាទអូខេស្គាល់ណាត្រពាំងប្រាសាទស្គាល់ហើយអត់ដល់មានជ័យជួយដាក់លុយវេលុយឲ្យពេញមក S7 នៅគៀនស្វាយបុណាដាក់លេខឲ្យកត់លេខគាត់បងបុណាឲ្យនឹងអត់សុង96 29អើយបងមុនណាដាក់លេខខុសមួយលេខបងបងនៅគៀនស្វាយដាក់លេខស្រួលបួរ S6 នៅសមដាម117បាទ6 plus 2ដាម215អត់បានទេបងអត់បានទេសូមអធិស្ឋានបងរំលោះ Samsung អត់បានទេបងបងជាមួយនឹង Eon ខាងម៉ាញ់ណេទិកអត់បងរំលោះទេបាទអធិស្ឋានពីសំណាក់បងប្អូនដែលត្រូវការបងរំលោះបាទហាងម៉ាញ់ណេទិកអត់បងទេដោយសារមូលហេតុទី1បាទលក់ដាច់ទី2អត់មានពេលធ្វើឯកសារទេបាទបងបងគឺខ្ញុំហៅភ្នាក់ងារមកជួយបងរំលោះបាទហាងខ្លះដោយសារគាត់លក់អត់សូវបានគេបងតែខ្ញុំលក់អត់បានដូចគ្នាដែរតែខ្ញុំអត់ចេះទាលុយគេទេអញ្ចឹងអត់មានពេលបងទេបងអធិស្ឋានបន្តិចសម្រាប់បងអត់ចង់បងរំលោះបងត្រូវការអាចភ្ជាប់ជាមួយនឹងសហការជាមួយនឹងក្រុមហ៊ុន Eon បាទពីព្រោះឥឡូវខ្ញុំធ្វើផ្ដាប់ច្បាប់ពាណិជ្ជកម្មអីអញ្ចឹងអត់អីទេបងមួយ Eon មួយនឹងខាង F4IQ អីបានទាំងអស់ឲ្យតែបងមានលទ្ធភាពបងគឺគេអត់អីទេការប្រាក់សំរុំទេបាទសំរុំទេហើយនឹងបងមួយទៀតProPha គាត់យកមួយដែរអរគុណច្រើនបាទអរគុណច្រើនអូស្រួលប្រា35អូ35យកស្អាតអីអញ្ចឹងបាទថ្ងៃមុនខ្ញុំលួតតែ25ទេបង25 30 34គេយកខ្ទេចអីបងបាទឥឡូវថ្ងៃនេះមាន iPhone 5មួយទៀតហើយបាទគឺពណ៌ Gold បាទពណ៌ Gold នេះមិនតិចអីយ៉ាមែន5អា5បាទនេះ iPhone 5បងណាបាទ iPhone 5ពណ៌ Gold បាទលក់ជូនមួយចាស់បងអើយបាទ iPhone 5ទៅហើយអើយហត់ណាស់លោកអើយលោកលក់ឲ្យតែ32ដុល្លារទេបងអើយ
បាទនេះដូរសបកដូរឲ្យហើយបាទ32ជីសិចមានអត់មានជីសិចអូនដាក់មកអូនមកហមើលអាណារៀងក្រាន់ឲ្យណានេះចិត្តសវិបាទអូននេះជីសិចអូនណាចិត្តសវិអូនមកដាក់មកអូនបាទនេះជីសិចអូនចិត្តសវិណាស្អាតអូនស្អាតដាក់លេខមក728អត់មានបង210 764អត់មានទេF9 គេយកហើយបងឯងយកឲ្យតាមបងបានលើបងឲ្យ iPhone 5 32ចុយឲ្យតាន់បិទតម្លៃបងនេះ32អូខេអរគុណច្រើនបានលើគាត់មួយកាន់កូកាន់បងកាន់ចាហ្នឹងហ្វាយបងអានេះគឺលក់ឲ្យបងតែ70ដុល្លារទេបងដាក់លេខប៉ុន្តែស្អាតណាស្អាតជូនមានតែម្ដាមជូនទេ 5M មានបាយបងប្អូនឯងមាននេះនេះបាទមានមកដើមក៏ប៉ុន្តែ 32G បងអា 32G មិនដែរអត់ទាន់ check មើលទេបងព្រោះដោយសារបើអត់ទាន់ចេញទេបាទឥឡូវដាក់នេះ4ជូនសិនណា 5S បាទបាន 5S 32ទៅហ่ะគេយកបាត់ហើយបងប្អូនអើយបាទ Oppo Z5 ក៏អត់មានដែរ Oppo ក៏អត់មានដែរនោះ8មានមកអានេះលក់ឲ្យតា50ដុល្លារទេ iPhone 5 5S 32បងត្រូវការដាក់លេខបងជួយឲ្យចូលឲ្យបាទ G6 បងព្រីមយកដាក់លេខបងបានលក់តែ70ទេបងសម្លាញ់ចិត្តអូនបាទនោះ9ក៏មានដែរបងអា Q6 តា45ទេបាទនោះ9លក់ឲ្យបង350 370 A7 2016ស្អាត75ស្ទើរ70បាទនិយាយចឹងមកបាទតា123ដល់40ដុល្លារទេបងបាទ40ដុល្លារបាទធ្លាក់ដល់800 view មិញមក K4 បងឥឡូវដល់600ជាងនេះក៏ប៉ុន្តែសូមសរសើរបងប្អូនមកដល់ឲ្យស្មោះតែម្ដងអាមើលការ line មិញតិច40ដុល្លារបងអរគុណច្រើននិងប្រភេទ G6 បងអា G6 10បាទលក់ឲ្យតែ70ដុល្លារទេបងសួរអត់ឆ្លើយទៀតហើយបងជួយដាក់ពាក្យនៅខាងពីក្រោយបងអា7 plus 295 320 330 128 S7A មានទេ 6S មានបង110ដុល្លារ Note 10 plus 450 ប្រអប់ S7A 220អេក្រង់ Note 8អត់មានទេបងអើយបាទ iPhone 5 main long យកមួយដែរនឹងមានអត់ទេបាទលក់តែ70ទេបងហើយជីសិចនេះខ្ញុំមានតែ4គ្រឿងគុតបងបាទ4គ្រឿងគុតណា70ដុល្លារ70បាទ F9 plus 265 A2 165ដុល្លារបាទមកមើលអាប្រភេទគេហៅថា A3 2016ប៉ុន្តែ model នេះគឺថ្មីទាំងអស់បងក្រេតវានៅគេហៅថាដេប៉ាវាគឺតែសាហៃថងទេបងបាទគឺបកសោមហ្មងបងបាទបកសោមហ្មងអេ316នេះបងបកសោមហ្មងបាទមកបិទស្កុតខ្លាច់កោតបាទថ្មីហ្មងអូថ្មីតែងអេ316បងណាមើលឲ្យហើយចុយមកណាទិញអេ316នេះបានដូចកើតបានម្ដងទៀតហ្នឹងថ្មីមែនតើណាម្ដងបាន125ឯងបងនោះ8យកស្អាតមួយក្រេតអេពណ៌ខ្មៅដាក់លេខបង3បាទ7 plus 295 320អត់បានទេ S6 បង110ឲ្យ85ងាប់ឲ្យអញ
បាទ5S មិញខ្សែទ្វារ Note 4យកអស់ហើយជីសិចខ្មៅមានដាក់លេខបាទលក់ឲ្យបងតែ $58ទេខ្ញុំមានដល់តែ6គ្រឿងឯណោះចំពោះ A3 2016បាទមាន6គ្រឿងស្អាតស្អាតតែម្ដងបាទនឹង A10 Plus បងនៅសំមួយដើមលក់ឲ្យបងធូរថ្លៃទេបង A10 Plus លក់ឲ្យបង$450 Note 8 iPhone 12 195 Hello Konami Mr. សំណាង Mr. សំណាងណាគេចេះអូខេបង S7 RAM 432បង S7 RAM 432ស្អាតស្អាតមែនទេបងមើល live ធ្លាប់លាក់បែកភ្នែកហើយមើល live ធ្លាក់បែកភ្នែកហើយអីចាលាក់ភ្នែកហើយអូសំទោសអូខេអូខេកាត់លេខកាត់មួយបងអូនបងមលីនឹងកាត់យកស្អីគេនេះ player មិញនៅលើអឺបងកាត់យកអឺស្អីមិនចេះបងមលីមិញណូ8ស្អាតពណ៌ខ្មៅ grade A អូខេអរគុណបាទបងណាយកអា A3 មិញស្អាតទេណា58ឯងបងស្អាតទាំងអស់តែម្ដងមានតែ6គ្រឿងជូនទេបងបងមានតែ6 A3 2016ស្អាតទូចស្ដាងស្លីមថ្លៃធ្នូប្រើល្អកាន់ទៅសំដៃត្មងបាទសម្រាប់សភាពនារីអីយកតែខតិចតួចអីអូខេបាទនេះលក់ឲ្យជូនមួយចុយមកថ្មីថ្មីមែនតែនបងអើយបាទបងយកអត់ខទេបាទ58នេះខ្ញុំលក់ជូនបាទលក់ជូនឲ្យប្រម៉ូសិនទៀតហើយ A10 5G ថែមឆ្លើយបានអត់ A10 5G បានបង500ជាង408បាទយកមួយអូខេអរគុណបាទយកសនេះបងស្អាតណាស់នេះបងគេដាក់ A បងណាគេដាក់ grade A ណាស្អាតមែនតើម្ដងបាទអត់ជឿដល់ grade A ទេបងអើយបាទ X មាន520 Note 8 220 235បាទជីសិច70រៀលបងបាទប្រាប់2ដង3ដងហើយជីសិច70រៀលទេ Note 10អត់មានទេបងមាន Note 10 Plus បាទ58យកមួយទៀតហើយកំពុងរមើស្អាតហើយបាទអូចំទោសអានេះស្ទើរបន្តិចបាទយកអានេះមកអានេះស្អាតបាទមានអំណត់លុយសងមកណាអូនបាទបាទអានេះ58ទេបងពណ៌សស្អាតបាទខ្ញុំសាររាល់ថ្ងៃបងតែចូលគ្រប់អត់អីទេអូនមកមក V30 មានតម្លៃល្អបងបាទ V30 លក់ឲ្យបងតម្លៃ58អត់បានអឺ58យក2ស៊ីម2ស៊ីម1ទេបងមកគីមអឺសុកគីមអរគុណច្រើនបងយកឈុកបានឲ្យសងតែ2ដើមទេយកខ្មៅគីមហេងហ្នឹងក៏យកមួយដែរ5ហ่ะអូខេបើតាមពណ៌សងម្ដាមនេះអរគុណបាទ S7 Plus អត់មានទេបងអធិស្ឋានខ្ញុំយកឲ្យមួយជីសិច65អត់អីទេសំខាន់លើស្អាតលើស្ទើបងណាបាទតោះទៅទៀត Note FE អត់មានទេបាទតោះទៅលេខបន្តគឺលេខរៀងទី126អូស៊ីម2អត់មានទេមានស៊ីម1ទេបងសំឡាញ់ G7 165 Note 10 Plus $175បាទយកទឹកប្រាក់បាទបានអត់បានបងអត់អីទេបងអាយប៉ុណ្ណឹងចាំក្រុមការងារតាក់តងស្អែកបាទគឺអត់មានអ្នកខទៅបងពេលយប់ហើយក៏អត់មានអ្នកខទៅបងពេលម៉ោង7ម៉ោង8ដែរក្រុមការងារម៉ាញ់បន្តិចគឺធ្វើការម៉ោង9លេខទូរស័ព្ទដែលទៅខទៅបងប្អូនគឺ076 9333ដង086 45 12 12ខពីលេខហ្នឹងមិនមែនលេខម៉ាញ់បន្តិចទេមិនមែនលេខក្រុមការងារទេបងប្អូនអាចមើលលេខកន្ទុយមួយទៀត098 40 50 61
092និង011តា3 4លេខហ្នឹងទេខលលេខហ្នឹងមិនមែនក្រុមអញបន្តិចទេបាទគឺក្រុមឆោបោកប្រយ័ត្នបន្តិចណាសម្រាប់ឆោបោកអីបោកអីបោកមិនដឹងប៉ុន្តែដឹងតែវេលុយលេខហ្នឹងអ្នកនៅខេត្តមកវេលុយលេខហ្នឹងអីវ៉ាន់ដឹងដល់កន្លែងចាំឲ្យលុយបាទនៅភ្នំពេញអីវ៉ាន់ដឹងដល់កន្លែងចាំឲ្យលុយណាបាទអញ្ចឹងតម្លៃ100 26នេះលក់ឲ្យតែ145ទេបាទ145អរគុណអត់មានឆាងសាទេអូនទៅទិញដល់ផ្ទះ discount អត់ discount សងតលុយមកបានហើយមិនឲ្យ discount ទេអូនតែបាន200ឲ្យលុយ900សងតែ200ហើយលក់ទូរស័ព្ទរបស់ថ្ងៃលុយទៅណាបានមកលក់ឲ្យតែ145ទេបាទលេងមួយប្អូនតិចទេ145បោះឲ្យវាមកជួបវាមិនមកជួបឯងស្អាបកាច់អើបាយសំបកហើយបងអូអត់អីទេអូនញ៉ាំយកមកមើលសិនជីសិចយកមួយអូខេយកស្អាតជូនអូខេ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 70ដុល្លារបើមាសយកអាហ្នឹងស្អាតណាបាទគុនចាន V50 ក៏មានដែរបង350ដុល្លារទេ126នេះគឺប្រភេទ A718 145 V30 មានបងប្រុសយក V30 លក់ឲ្យតាម125មានឆាងសាក់កាសរមស្គីនមួយទៀតអូខេយក2នឹងមកយ៉ាងម៉េចយកអានេះអឺ V30 330បងអឺ V30 បងដាក់លេខបងណាបាទខ្ញុំដាក់លេខ99តារាអត់អីទេអឺអានឹងមិនដឹងផ្លើសផងចាំមើលសិនណាស្អែកខ្ញុំមើលឲ្យខ្ញុំទុកឲ្យចាំមកមើលទៅខ្ញុំមិនទៅចង់បានទេអញ្ចឹងចឹងបងអើយបាទតែលេខបន្ត127អញមករាយមក27នេះខ្ញុំលក់ឲ្យធូរថ្លៃទេបងម៉ា F9 ផ្លាសធម្មតាមកមានធានាអត់បងបញ្ជាក់ជូនបន្តិចបងណាបងតិចទូរស័ព្ទនឹងមាញ់បន្តិច20ដុល្លារក៏ធានាដែរ18ដុល្លារ20ដុល្លារ10ដុល្លារ5ដុល្លារក៏ធានាដែរបងមិនបារម្ភទេលក់អត់ធានាអត់លក់ជូនទេអត់រស៊ីមកប្រាប់ខ្ញុំទេបងប្អូនក្នុងផេកណាដែលខមមិនថាខ្ញុំបោកប្រាស់ខ្ញុំមិនធានាខ្ញុំមិនដូរឲ្យបងសួរបាទបងសួរខ្ញុំមិនរត់ចោលអតិជនខ្ញុំសូមបីតែម្នាក់ទេបាទលូត្រាតែបុគ្គលិកខ្ញុំឬក៏គ្រូសាខ្ញុំក៏វាមានការខុសឆ្គងខ្ញុំបានបាញ់តិចបាទសូមខន្តីអភ័យទោសសម្រាប់បាទខ្ញុំមកផ្ទាល់បើសិនជាមានបាទបញ្ហាបច្ចេកទេសណាមួយបងអធិស្ឋានបន្តែយើងអាចលើកមកថ្ងៃស្អែកសម្រាប់ដោះស្រាយដល់ចែកដងឲ្យខ្ញុំវាវាឆេវឆាមកផ្លែឬក៏ខ្ញុំវាមួមកផ្លែបងទៅសិនបងមកវិញស្អែកខ្ញុំដោះស្រាយជូនបងខ្ញុំមិនដែរចោលអតិជនខ្ញុំទេសូមបីតាអូនមួយទិញ G4 នៅកោះពេជ្រគាត់យកទៅប្រើដល់3ថ្ងៃ4ថ្ងៃមិនដឹងខូចថ្មមកសុំដូរខ្ញុំប្រាប់ថាអូនបងដូរអត់បានទេបងអត់មានអ្នកប្រើទៅទិញនៅវត្តនៅផ្សារថ្មគាត់ថាអីបងខ្ញុំចាំមួយថ្ងៃក៏ទេមក2ទៅ3ដងខ្ញុំទិញថ្មបានភ្លាមណាអូនមកយកថ្មវិញមកយកទៅអត់មានអ្នកដឹកទេគាត់ជិះមកភ្លាមយកហើយអរគុណបងបានដូរឲ្យដូរឲ្យគាត់ឥឡូវបាត់សូនអត់មានឃើញទេមកឲ្យអត់បោកបងទេតានីជូនមកដុល្លារក៏ខ្ញុំមិនបោកបងដែរអរគុណចាស់បងអាជីសិច65អូខេបាទអឺ R2 អត់បានយកមកមើលទេបងចាំមើលខ្ញុំបរិຫານជូនបងពេលក្រោយបាទហាងនៅ City Mall អាងទឹកក្រោយកាហ្វេ Amazon អាហ្នឹងផ្នែក3កាមេរ៉ា3បងបែក A78 កាមេរ៉ាស្អីគេនោះអូ background នឹងស្អីនេះបាទអឺ F9 នឹងអាមេរិកកូរ៉េបងកូរ៉េ126នឹងកូរ៉េទេបង background នឹងអីគេវៃ
បាទ background ហ្នឹងស្អីគេបងជួយប្រាំតិច127 ដុល្លារ background វាហ្នឹងមិនបងអញ្ចឹងមែនបើកឲ្យមើល background ហ្នឹងមិនបងអេក្រង់មិនបង background វាគឺ RAM 464 A7 10បាទ A7 18 RAM 464 camera 3បាទថ្មវាកាន់តែខ្ញុំមិនដឹងថាវាប្រភេទអីណាស់ណាដែរគាត់ខ្ញុំអត់បានសិក្សាពីវាច្បាស់ទេប៉ុន្តែបងចំណាប់អារម្មណ៍អាចមកតេស្តផ្ទាល់បាននៅហាងមកពេញចិត្តចាំយកអត់ពេញចិត្តទុកឲ្យអ្នកផ្សេង128 F9 មានបងគេយកអស់ហើយសំទោស F9 A5 2015លក់តា52នេះក្រិត A បាទពងមាសតួស៊ីនតបស៊ីនអត់បាញ់នេះខ្ចីញ៉ាញ់ខ្ចីញ៉ាញ់ពណ៌គោនេះជក់មាត់ស្អាតមែនទេស្អាតមែនទេស្អាតមែនទេណែនងអើយស្អាតចុយមកពណ៌ខ្មៅពណ៌សនេះក៏មិនដឹងមកពីណាស្អាតស្អាតណាស់បង4ដើមនេះស្អាតទាំង4ទៀតលូឲ្យតា52ទេ A5 15បង A5 15ស្អាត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 បងបែកក្រៅខ្នងនិយាយថាថតព្រិលអត់អីគេនោះព្រិលក្រៅខ្នងមកពីកញ្ចក់កាមេរ៉ានេះអូនមកដូរសិនណាចង់និយាយថាកាមេរ៉ាមានថតព្រិលពួកឯងអូ my god កាមេរ៉ាថតអី portrait for អីហ្នឹងឯងអាថត flu ហ្នឹងឯងអាហ្នឹងដឹងមានអត់ទេវៃដូចវាមានឯកាមេរ៉ា3ហើយមានបាទមានបងមីស្ទ័រសំណាំង no answer to me អឺអញនឹងសួរអីទេនេះ answer ឯតាបងត្រូវការអីបងបងលក់នៅ City Mall បោះដុំអត់លក់តាបងនេះបាទលក់នៅ City Mall S7 មិញបានអត់បានអូនមកនៅ City Mall បងណាបងមកអានេះលក់តា52ទេ A5 2015បងមានតែ6ដើមទេមានតែ6ដើមទេធូរថ្លៃមែនតើមានតែ6ដើមជូនទេណាធូរថ្លៃមែនតើមកបាទមួយទឹកអត់បានទេបងអធិស្ឋាន S10 នៅសល់ប្រហែល390 400បាទ F8 អស់ហើយមាន F8 plus 220បាទ129 Alpha ចុយមកដល់វា Alpha Alpha លក់ឲ្យតែ42 ដុល្លារទេ Alpha នេះបាទ Alpha 42បងអានេះជាបាទនោះស្អាតផឹកនេះឲ្យស្អីនោះបាទ Alpha 42ទេបងអូខ្ញុំមាន4គ្រឿងលក់ធូរថ្លៃអូ Sony មានអញអើយចាំបាទ Alpha លក់ឲ្យតែ42ទេបង Alpha 42បាទ42 iPhone 5អត់ហើយបាទនៅជាន់ក្រោមមកក្រោយកាហ្វេ Amazon Note FE តើពេលខ្ញុំទៅដល់អត់មានបានក្រេត A ទេអូត្រូវហើយបងពីព្រោះ Note FE ខ្ញុំលក់ធូរថ្លៃទេតម្លៃហាងឃើញ Note FE គឺ165 170បាទ165 170បាទ Alpha លូឲ្យបងតា42ទេបាទ42បាទបញ្ជាក់ជូនហើយដោយសារ Note FE ខ្ញុំផ្សាយឲ្យឃើញខ្ញុំផ្សាយ125 140ដោយសារលក់ទៅឥឡូវហ្នឹងជាពាក់បងមួយនៅតាកែវទៀតអត់មានឲ្យគាត់ទេបងអធិស្ឋានបាទអរគុណច្រើនហើយនឹង Note 9លក់ឲ្យបង330 350សុំមើល Note 8អត់មានទេបង Note 8មានច្រើនអត់ខ្វះទេមិនតិចលក់មួយឆ្នាំទៀតក៏អត់ដែរបាទមួយថ្ងៃមាន10 20ដើម20ដើមរហូតលក់ឲ្យបងទូឡាញ់អើពួកនិយាយបាយបាត់លក់ឲ្យបងតែ220 230ទេអឺ Oppo អត់មានទេអូន Note 10 Plus ប្រអប់បងមាន One Plus Focus អត់មានទេបាទផ្ញើនៅខេត្តបានបងណា Note 9 300
3350 3F9 បងលក់ឲ្យបងតា225ទេ 5C អត់មានទេបងបាទផ្ញើស្អែកបាទជួយខប្រាប់មុនផងអរគុណច្រើនបាទធ្វើការសម្រាប់30នាទីបងបង live រហូតចាំខែក្រោយទិញមួយអរគុណច្រើនថ្ងៃទី30ហ៎សុំអីធ្វើការសម្រាប់30នាទីមើលបង live អូអរគុណច្រើនមកណាបាទសាត់ file មក65អាបងណាត្រូវការសាត់ file ម្ដងទៀតបងភ្លេចដាក់ឲ្យមើល65ភ្លេចថាមានសាត់ file មួយទៀតបងបងយក Sony សាត់ file ណាមិញរយកមួយទៀតមិញដាក់មកបាទ65នេះបាទអរគុណបងខ្ញុំមើលបងអាលហូតងួយដេកហើយបាទខ្ញុំតាគេងមុនហើយអរគុណចាញ់អាស្អែកជោគគ្នាអរគុណចាញ់អរគុណចាញ់អរគុណចាញ់ចូលចាំមើលលេខ121ម្ដងទៀត70វាមានអស់វិញណា116ណា126 4125បាទអរគុណចាញ់ណាអឺខំតាមមើល Sony យូរហើយអូដាក់មកស្រឡាញ់ដាក់មកបាទឥឡូវខ្ញុំដាក់ Grand One ជូនមួយណាមានម្ដាមជូនបាទ Grand One មកជួយសូតសូតតិចបង S10 S10 អូខេបើមាសយកពណ៌អីយកពណ៌ស្វាយឬក៏ពណ៌ខ្មៅយកខ្មៅស្អាតយកពណ៌នេះស្អាតដូចគ្នាដាក់លេខមកបងណាតែខ្មៅនេះថ្មីតែម្ដងបងណាថ្មីស្អាតថ្លៃណាស់ឬប្រើកាន់សំ Sony អូខេSony កត់យកហ៎ដាក់នៅ Sony ណា Sony មែនអូខេអរគុណចាន Sony សាត់ file សុកលីណាគេយកបាត់ហើយបងអា 5S ត្រូវការនៅកប៉ោចាំមើលសិន iPhone 7 100ជាងមកមាន 6G អត់ថ្លៃអត់ចាំមើលសិន A5 15បងមិញតម្លៃ52កាមេរ៉ាច្បាស់អត់ច្បាស់អូនបាទឥឡូវ Grand One លក់ធូរថ្លៃទេបងមកលក់ធូរថ្លៃទេ18ដុល្លារGrand One 18ដុល្លារបងណាត្រូវការដាក់លេខ A10 3940 Sony មិញគេយកឲ្យបង3940ដាក់លេខបង3940មកបាទសាត់ file នោះទៀតហ៎52ត្រូវឲ្យ52បង52បាទសាត់ file ទៅអានេះបង8ដប់ឯង Grand One ចុយមកគេថាសាត់ file អញក៏ដាក់សាត់ file មួយងាប់បាទតទៅទៀតបងអានេះ35ដុល្លារបាទ10យកស្វាយគាត់យកនេះយកពណ៌នេះវិញអាហ្នឹងមិនស្វាយអាហ្នឹងគេហៅថាពណ៌អត់ទេដូចស្វាយដែរពណ៌ខ្លាំងប្រភេទមកឡាក្ភេនបាទតបងឲ្យខ្ញុំបញ្ជាក់ជូនបន្តិចបងណាគឺលេខបន្តបាទ18ដុល្លារបង18ដុល្លារ Grand One A80 មានទេខាងបៃលិនព្រមផ្ញើមកនៅបៃលិនពុំផ្ញើទៅហើយនៅ Carry Express អាចជាស្រ័យបងផងបងយឺតបងមួយថ្ងៃហើយតែថ្ងៃស្អែកព្រលឹមឡើងដល់ហើយនៅព្រំណានៅព្រំមានដុល្លារហ្នឹងទេបានមានអូខេបាទរៀបគុណអរគុណចាន18មាន2នាក់រតនាហ្នឹងក៏អ្នកលក់ដែរនេះ35ទេបងប្រហែល K10 បងអា K10 បាទដងម៉ោងដេលហើយសុំពេល10នាទីទៀតបាទបានទៅណាគេបងចាំមើលសិនអូនចាំប្រាប់ Grand One 15ណាគេហៅ18ចៃគ្នាមិនខាន់ផងបាទម៉ូដែលបន្តគឺ25ដុល្លារបាទគឺប្រភេទបាទគេហៅថា S108 ស្អាតហ្មងមក Grand A ស្អាតចុយមកស្អាតហើយ
M108 នេះបងតាម25ទេបងណាស្ពណ៌សស្អាត 32G 32បង25ដុល្លារ25ដុល្លារណូ9បងអឺ303 305បងយក305 grade A បងអានេះ35បងបងដាក់35 25 F9 មាន225 Sapphire ទៀតហើយបាទអញ្ចឹងខ្ញុំមាននេះមួយទៀតបងណាគេហៅ Galaxy Call បាទ Galaxy Call នេះខ្ញុំមានមួយគ្រឿងជូនបាទតម្លៃធូរថ្លៃសិតហ្វាយបាននៅណា20 2ដុល្លារមានមួយគ្រឿងនេះបងបាទយកអានេះមួយទៀតទៅបងអានេះ22ឲ្យតែលក់25ដល់លក់22ហ៎បងសុំមើលអាសរស្លាប់កាភេនមាញ់តិចបងអូនេះស្លាប់កាភេនហ្នឹងគេយកឲ្យបង400ដុល្លារមានគ្រឿងបាទនេះគឺជាប្រភេទគេហៅថា S10 Plus S10 ធម្មតាគឺជាប្រភេទអេក្រង់ Dynamic បាទ Dynamic AMOLED ប្រភេទ model នេះគឺ RAM 8 128G ប្រភេទ Exynos អឺដូចជា8 8 9 10បងអានេះឲ្យកាមេរ៉ាខាងក្រោយ3បាទមានលែនស៊ូមចិត lens តលាយបាទនឹងមួយទៀតគឺ optical zoom បាទ optical zoom ហ្នឹងគឺមានមុខងារច្រើនមកណាបាទគេហៅថា lens ធម្មតា lens មួយទៀតគេហៅ lens zoom ហើយនឹង lens តលាយ lens ធំ lens ទូ lens កណ្ដាលយើងនិយាយចេះហ្មងបាទតម្លៃល្អអឺមាន400ដុល្លារបាទ model នេះក៏អាចថត portrait ក៏បានបងអាចថតលក្ខណៈគេហៅថាអឺបាទ live focus មានច្រើនណាមានច្រើនសម្រាប់បងត្រូវការម៉ាណូ9 grade A ពណ៌ខ្មៅអរគុណច្រើនគាត់លេងហើយ V20 អស់ F9 អស់ហើយអស់ច្រើនអស់ច្រើនគាត់អរគុណច្រើនហត់អើយ slow ណាស់បងអញចុយមកមេហុយចូលមើលទៀតមេហុយអើយកូនចៅសេរីលុយឲ្យស្អែកទេបានតែមក1300ទេនៅ ABA ចាំព្រឹកបន្តិចបាញ់ឲ្យគ្រប់2000បាទពាក់លុយមេហុយច្រើនណាស់ឥឡូវចង់10ដុំហ្នឹងអញបាទនេះគឺ S10 បងអាលក់400ដុល្លារបាទ400ដុល្លារបាទមើលកូនចៅផងមេអើយបាទជីអើជីក៏មានដែរ S7 RAM 464មានអានេះគឺ V G4 បងតែ52ដុល្លារទេ52ដុល្លារបងតម្លៃល្អបង S78 ដុល្លារបាទលក់ឲ្យបងតម្លៃល្អ V30 110 V30 គេសួរចាមមែនតើប៉ុន្តែបើសិនជាបងត្រូវការអាចតំណាក់តំណងឬក៏តម្លាក់លេខបានបាទតម្លាក់លេខបាន A516 មាន60ដុល្លារ A716 70 grade A បាទ89 plus F9 plus លក់ឲ្យបងតម្លៃ265បង265បាទលេខបន្តបងណាលេខបន្តសម្រាប់បងថ្ងៃនេះគឺលេខ131នេះគឺប្រភេទ RG2 ថ្លៃទេតា40ដុល្លារទេបាទ40ដុល្លារស្អាតមែនតើ40ដុល្លារបាទតោះអត់ហើយ RG យកមួយណា iPhone 8 iPhone 8បងយកលក់តា295ទេបាទនឹងប្រភេទ model នេះគឺ132លក់ឲ្យតា39ដុល្លារទេបាទ RG ខ្លះស្អាតតែម្ដងបាទស្អាតតែម្ដងបាទបានអីហូបបាយហូបបាយឆ្អែតឯអូនអងនេះបាយឆ្ងាញ់ណាស់ប៉ុន្តែហត់បន្តិច95មកអី95រិតដាក់លេខ11បងឲ្យច្បាស់126សុំមើលខាងមុខ
S7 អូខេមានខ្មៅបងណាត្រូវកែបាទនេះខាងមុខស្អាតបងអេក្រង់ស្អាតទេប្រភេទមែននេះក្រង់ស្មើស្អាតកាមេរ៉ា3គួរសមប្រើ145សំខាន់ថ្មវាកាន់បងថ្មវាកាន់បាទសូមមើល F9 Plus និង S10 Plus F9 Plus បងអាតម្លៃវា200បាទ265និង S10 Plus 450បាទតម្លៃ S10 Plus នេះគឺចោះជូនបង $10បាទដោយសារគេទៅអញ្ចឹងខ្ញុំចោះជូនបង $10ចោះបាទនឹង S9 Plus លក់ឲ្យបង265ទេបាទត្រូវការខាងសាក់កាសបូកបន្ថែម $10V30 ថ្មី Grade A បាទកាត់ឲ្យលេខ1មកມັນស្រួលនិយាយគ្នាS10 Plus អូខេបាទយក S10 មួយស្លាប់ប្រភេទហ្នឹងមើលទៅបាទ S អីគេ108 S អី108គាត់យកស្លាកភេនេះឲ្យមើលទៅបាទអរគុណច្រើនបាទ S10 Plus ពណ៌ស្វាយអូខេដឹងហើយបងអរគុណច្រើនបងអធិស្ឋានបងណាពេលបងដាក់លេខ complex V លុយមកលេខ076 grade 9 83ដង08645ដាក់ grade មកបងស្រួលជាងដាក់តលេខ grade មួយហ្នឹងមកបាទតែត្រូវការខមកលេខហ្នឹងក៏បានដែរបាទនេះគាត់យកពណ៌នេះទេបងណាខ្ញុំដាក់ឲ្យបងមើលបាទថ្មីបងខ្ញុំឡាយពីព្រឹកពីថ្ងៃមកប្រាប់ថាថ្មីមែនតើថ្មីមែនតើមក model នេះយកទៅអត់ខុសហើយបាទ132អូខេ132យក1វងខ្មែរនេះតួដៃបងអើយថ្លៃធ្នូ39ប្រើគួសំបាទ G4 យក152 G4 នេះក៏មិនធម្មតាដែរបង G4 នេះខ្ញុំឲ្យមើលបងណាបងទិញអីវ៉ាន់ថ្ងៃនេះមើលអ្នកណាទិញខុសខ្ញុំថាឈប់លក់ទូរស័ព្ទមកស្អាតទាំងអស់ហើយទៅទិញទូរស័ព្ទអីទៀតមើល40-50រៀលស្អាតតែហ្នឹងឯងមិនទិញផងទៅទិញកន្លែងណាកើតអេដា 5G ក៏មានដែរបង134 40ដុល្លារទេបង134 K120 40ដុល្លារទេបាទ40ដុល្លារអេដាំយកសមម្ដាមទៀតបងសល់ខ្មៅអស់ហើយយប់នេះបាទសល់ខ្មៅម្ដាមបងសល់ខ្មៅម្ដាម S10 2ថ្លៃទេបាទអញ្ចឹង137បងលក់ឲ្យ1400ដុល្លារទេ135 88បងណា88បងទៅដល់បាទទៅចិត្តឈប់ live ប្រាប់ផងខ្ញុំម៉ាក់អីឲ្យប្រកាសអូខេបាទ A316 58 Sony បាទអរគុណ25ដឹងគេយកនៅឯបងអីគេតាម9បាទបងខ្ញុំយក540 S10 Plus វីឲ្យថ្លៃមកព្រះអង្គអើយ440ទេអូនមិនមែន540ទេ A10 មិន440ទេណាឲ្យ500ឲ្យ540នឹងឈួតតែឡប់នឹង440ទេអត់ចង់ចំណៃអណៃទេណា440ទេខ្ញុំច្រឡំដាក់លេងមកអូនគាត់យកឲ្យតែខ្ញុំសួរនៅហាងថ្ងៃមុន540ចុះសួរហាងណាគេខ្ញុំសួរនៅហាងសួរណាគេខ្ញុំសួរគេនៅហាងអូខ្ញុំយកណៃសួរគេនៅហាងគេលក់ចឹងហ่าអូនបងមិនដឹងទេអាហ្នឹងអាហ្នឹងសិទ្ធិរីភាពគេលក់ទេអូនណាបាទបងតម្លៃ70សិច iPhone មានទេ iPhone សិច85មួយដេទេបងបាទតោះអ្នកចាំទិញនឹងអ្នកអត់លុយចាំមើល
same here អត់អីទេអូនចាំមើលខ្លួនឯងមកទីថ្ងៃក្រោយឲ្យតែជួយនេះខ្ញុំមកជួយសេរីឲ្យបន្តិចបាទ136 408បងតម្លៃល្អមកណាត្រូវការដាក់លេខបាទអញ្ចឹងមានទាំងគ្រប់ model គ្រប់សេរីគ្រប់តម្លៃ Motorola សាមដាបងត្រូវការដាក់លេខមាន Motorola បាទ Motorola លក់ឲ្យតែ115ទេបងបាទ Motorola នេះខ្ញុំលក់ឲ្យតែ115លេខ12បាទ115ជូន1ណាត្រូវការដាក់លេខ A316 មិនអាចមើលទេអូន A316 មិនអាចមើលទេថ្មីហ្មងបាទថ្មីសាមដាមគាត់6ដាមអត់លេខណា6ដាមអស់ហើយអូនសាមដាមឯងបើមាសដាច់ពូចៃមកលើ58សាមដាមនេះមិនដែលមានតម្លៃហ្នឹងទេទិញណាក៏ទិញបានដែរ58អូនតានីហាងឆេងបាទនឹង V30 មាន125 75 140ជូ8ដូរយក A5 1660វិញអូខេអត់អីទេអឺនេះគឺប្រភេទអឺគេហៅថា ATC បង ATC នេះលក់ឲ្យតែ70ដុល្លារទេបងអេសំទោស75អេសំទោសអូ75អា ATC នោះលក់ឲ្យ75ជូនណា ATC ធំនេះបាទ A10 Plusសោមានអេសអផ្លាស403កាត់លេខគាត់ផងមានគ្រឿងអត់ណូសោមានគ្រឿងសោ12ទេអូន58អូនណាយក58ម៉ាក់ហ្នឹង58មែនអូខេ58យកទៅអូនអត់ខុសទេអូនបើមាសអឺបងស្រីឈ្មោះអីគេបងស្រីយកអត់ខុសទេណាខ្ញុំបញ្ជាក់ជូនមកបាទលុយមិនក្រាន់ទេបងកំពុងសំលុយតែងខ្វះបន្តិចទួយគ្រប់អត់អីទេអូនមកមកខ្វះតិចតួចអត់ដល់ឯងយតិជនមិនតិចមិនតិចជួយសេរីម្លាយឲ្យបាន125យកណា125ពីណាគេយកម៉ាយគេទេបានមកអានេះ75ដុល្លារបងណាបាទ75ដុល្លារ V30 125ក្រេតអេអូនដាក់លេខមកបងថាមានឲ្យអូនប៉ុន្តែអាបានតាន់មកដល់ iPhone 8 209អូន iPhoneបាទ209អូនអត់អីទេបាទយក Huawei អូខេបាទ ATC ថា ATC សងថា ATC អា Huawei អាហ្នឹងអីទេអាអត់ចេះអើយអើ Huawei ដែរ75ឯងមកអ្នកឡាយចង់ស្គួតឯងងុយដេកចង់ងាប់ឯងមើល Huawei គេ ATC មើល ATC គេ Samsung នេះហ្នឹងអើយ133 54បាទ54មក54មក54ណាអានេះ Huawei អូន Huawei អត់បានទេអូន LG អីគេ S108 គេយកហើយបាទ125ក៏លេខ1នោះសុំមើលសុំមើល125មកអីដល់ណាដឹងណា125មកអីទេអូន126ហីគេយកអស់ហើយបើមាសបាទតោះ138 47 RAM 2 16 15G 46អត់បានទេអូន408អាស្អាត409នោះ full set កាត់លេខ1ម្ណាងអ58មើលទិញមាញ់អីមកអី A3 16បងស្រីបងស្រីយកទៅអត់ខោទេអានេះ48ដុល្លារបងមួយនេះអ48ដុល្លារអរេបើកជំរាបអញចាក់មួយវាក្តាំងក្តាំងនេះមកឲ្យអ្នកឡាយងុយដេកឯងនេះងុយដេកដែរតោះញ៉ាំតិច134អ្នកឡាយងុយដេកហើយ
70យក70យក75គេយកបាត់អីហ្នឹងបាទមីហ្វាន់ម៉ាញ់តិចទិញកម្ពូបាទទិញចម្ពូបានអត់អញទិញចម្ពូគេហ្នឹងទិញសវណ្ណទិញសវណ្ណណាចំអានេះពុកម៉ាក់ខ្ញុំដែរមើលសុំមើលមួយមើលអូមែនទេទិញសវណ្ណណានេះឈ្មោះដូចមិត្តភក្តិខ្ញុំមែនតើមកផាខ្ញុំឈ្មោះម៉ងសវណ្ណណាឈ្មោះវានៅផ្ទះឈ្មោះអាទិនអញ្ចឹងមែនទេសូនីបាទអូខេបាទ A316 លីណានោះបានហើយសុកលីណាបានហើយអូនបាទនេះលក់ឲ្យតែ139នេះ42ទេណា42បាទសិច S មាន110ដុល្លារ132ព្រះអង្គអើយម៉ាក់អីគេយកអស់ហើយ132 33 34 32គេយកអស់ហើយអូនយកអស់ហើយបាទ140អូន140ម៉ាក់អត់មានទេបាទខ្ញុំលក់អានេះជូនមួយអូចាំមកនេះអូននេះបាទខ្ញុំលក់អាផ្នែក2នេះជូនមួយបងលក់តែ38ដុល្លារទេផ្នែក2បាទវាមិនដូចផ្នែក3ដូច XM ឯងទេតែផ្នែក2 38ទេបងមិនដូចអា Pro Max ទេប៉ុន្តែវាបាទផ្នែកដល់តែ2បង38ឯងបាទមិនបានទិញទេតែចង់មើលបងឡាយអរគុណច្រើនបង A6+18ទិញជាពាក់បានអត់អត់អីទេទិញទួចបាន7+អធិស្ឋានបង7+ខ្ញុំអត់បានយកមើលទេបាទតែបញ្ជាក់ជូនបងមិញអញ្ចឹង295 3 30 128G 295 32បាទនេះ38បងត្រូវការដាក់លេខនេះ38ទេ38ប៉ុណ្ណានោះលឿនដល់លឿនមហាលឿនសុកលៀបA31638គេយកហើយបងគេយកហើយស្អប់អញ្ចឹងតែយកអញ្ចឹងបាទនេះគឺលូណាបងណាប៉ុន្តែលូណានេះស្អាតបងស្អាតស្អាតបងណាស្អាតតែម្ដង Note 3 Neo សំទោសអា Note 3 Neo មានម្ដងជូនណា Note 3 Neo នេះគឺស្អាតជូនបងសម្លាញ់ទៅសម្លាញ់ចិត្តបណ្ដោចិត្តបណ្ដោថ្លើមបាទបាទមក power power មក power 45បាទមកបេះដូងបេះដូង45បេះដូង45តម្លៃល្អណាស់45បង F8 លក់ឲ្យធូរថ្លៃទេបងបើបងយកលក់ឲ្យតែ175 185បាទនឹង F8 plus 220ទេមិនក៏មិនទិញតែទិញអា F8 នោះទិញ F8 plus បងបាទនឹងលេខបន្តអូ my godនេះយកមែនណាអានេះអីនេះ38គេយកហើយ F8 plus បង4 8 plus 410 42យក42ណាគេយកបានចំពោះអា model នេះតែ45ដុល្លារទេបងអា ATC ណា ATC នេះថោកមែនតែ45គេចក់ប៉ុណ្ណានេះបង45ទេបាទហ្នឹងអីគេHuawei នេះ75ដុល្លារទេបង75ដុល្លារបាទNote 10 plus 750 89ស្អីចេះ38អើ89 38មកអីអត់ដឹងបាទលេខបន្តបង141គឺថ្លៃបន្តិចតែគុណភាពបាទសូមរើ117នៅភ្នំពេញ117មកអីទៅបាទនេះតម្លៃល្អបងពេល9ឡាយលក់ឲ្យតែ50ដុល្លារទេតែស្អាតក្រេត A ដូចថ្មីបងណាបាទ Huawei P10 មានអត់ណា45ដុល្លារ
បាទ45ដុល្លារបងសំឡាញ់បងលក់នៅណាលក់នៅ City Mall S10 Plus មានប្រមាណគ្រឿងមាន12ទេបាទខ្ញុំចង់ដឹងថាម៉ាក់អីបានដូចបំណងដែលខ្ញុំចង់ប៉ងយូរហើយថាបានមួយណាបើអត់បានទេខ្ញុំជុំមើលហើយខ្ញុំទៅមើលតាំងពីយូរណាស់ហើយហើយតម្លៃអីគេអ่ะហើយក៏សារហូតអើប្រាប់ឲ្យតាជីសេចនោះក្នុងក្តីសម័យនោះយកទៅដេកអោបទៅលូឲ្យតាអូនអេអូននេះ141 50ដុល្លារវាខ្វះលុយវាសុំ65ទៅសិតតែគ្នាឯងទេខោត្រូវតិចតួចយកអាស្ទើតិចតិចទៅមិនអីទេហើយយើងអត់លុយមើលតាមអត់លុយអូនប៉ុន្តែបងមិនមែនមនុស្សមុខលុយអូនខោត្រូវតិចតួចបងជួយសម្រួលបងមនុស្សជួយមនុស្សណាអូនណាបងមិនមែនគិតលុយតិចតួចទេសំខាន់ឲ្យដល់ឯងលេងក្នុងការឡាយបងដេញថ្លៃសម្រាប់បងប្អូនដែលអត់ដេញថ្លៃទេបងប្អូនមកទិញក៏ខ្ញុំអត់លក់ជូនដែរហើយកំខឹងខ្ញុំសុំទោសហ្មងបាទខ្ញុំសុំទោសបាទខ្ញុំឲ្យអត្ថភាពទៅអ្នកដេញថ្លៃទេណាហើយខ្ញុំក៏មិនមែនឡាយលក់ដែរខ្ញុំមិនមែនឡាយលក់ទេពេលឥឡូវនេះគឺខ្ញុំហាយដេញថ្លៃបងប្អូនយកមួយណាមួយណីគឺខ្ញុំទុកឲ្យខ្ញុំជម្រាបជូនត្រឹមត្រូវបាទមិនមែនឡាយហើយថ្ងៃស្អែកទុកអាហ្នឹងសម្រាប់លក់ទៀតស្អែកលក់ទៀតស្អែកលក់ទៀតអត់ទេគឺខ្ញុំដេញថ្លៃទេបាទគឺសម្រាប់យប់ហ្នឹង6 7 8 view ហ្នឹងអស់ហើយគឺมันមានអ្នកមានសិតយកទេហើយក៏มันមានអ្នកសិតដដើមរបស់បងដែរបាទគាត់ថាខ្ញុំតាក់ទងទៅបងរៀងយឺតរៀងយ៉ាអញ្ចឹងខ្ញុំស្លាប់ដាក់ឲ្យគេអាហ្នឹងមានមែនតែសម្រាប់បងលើកហើយណាត់ហើយខហើយគឺបងត្រៀមទៅវេលុយមកខ្ញុំរៀបចំសំខាន់ការវេលុយមួយទៀតបើលឿនកាន់តែល្អបាទអើយមក50ដុល្លារអូខេចុយមកប្រាក់ក្តីបងប្រាក់ក្តីយកអានេះម៉ាថ្មីអើយបើបងយកមួយនេះទៅប្រឡាក់ដល់តិចប្រឡាក់ដល់តិចទេខ្ញុំឲ្យអាវ៉ាន់នឹងទាំងអត់យកលុយទេបងបើយកទៅប្រឡាក់ណាអូបងមើលទៅឃើញប្រឡាក់តិចយកតែហ្មងទៅមិនបាច់ឲ្យលុយទេពេល9ឡាយមិនហ្មងបាទបងនិយាយនឹងហើយបងអើយមើលទៅបងបាទមិននិយាយនឹងងុយដេកហើយមើលទៅបាទអើយនឹងឲ្យមែនហ្នឹង141ឲ្យយកខ្មៅអឺមានតែម្ដាមយកខ្មៅទៀតអញខ្ញុំចាំបាននោត8 200មានអូនតិចតិចមកមកបាននោត4អស់ហើយអូននោត4អស់ហើយបាទខ្ញុំមើលអាមួយនេះអស់ណាអូអាខ្មៅនេះបើយកទៅមើលទៅថាកោតថាប្រឡាក់យកទៅមកទៅមិនឲ្យលុយឯងមាន12ឯង3ចុះណាយើងមួយខ្មៅមួយទៀតនៅតែចាំនៅតែចាំអត់មានខ្មៅអូនមានតែពណ៌សអសនេះមើលអសនេះស្អាតហ្មងថ្មីហ្មងបាទថ្មីហ្មងមានតែដើមដែរអស់ហើយតពីដើមទៀតប្រឡាក់ប្រឡាក់ដូចចង់ឲ្យកុំឲ្យគេថាយើងលក់របស់ចាស់ឲ្យគេបាទសុំមើល141មានពណ៌មាសអត់មានទេបងអាហ្នឹងក្រុមហ៊ុនមិនមានបាទអេសិចនៅសមម្ដាមអូនអើយអេសិចអើយនៅសមម្ដាម70អូយនៅសមម្ដាមអូនពណ៌គោលអូនធ្វើប៉ុនបានខ្ពស់អូនណានេះពណ៌គោលថ្មីណាអូនណាបាទយកទៅលាបឡើងរិស័យខ្ពស់តែម្ដងហើយកាន់ទៅលុយចូលហូរដូចមាសកាក់
ហូរដោយកាក់កបហ្មងមកណាកាក់កបហូរដោយទឹកមកលុយចូលមិនលុយចេញលុយចូលកបហ្មងអាពណ៌ហ្គោលតំណាងឲ្យមាសតំណាងឲ្យលុយបងអូប៉ូអត់មានទេអូនណាបាទបងសួរបងសួរលេងឆ្លើយអឺនៅជួយវាយកអីអូនបងសួរអីអូននៅជួយឆ្លុំណាទេបងខ្ញុំនៅភ្នំពេញយកអីវ៉ាន់មកដល់ចាំយកលុយអូខេបងត្រូវហើយបាទយកអីវ៉ាន់ចាំយកលុយបងណាបាទអរគុណច្រើនខ្ញុំយកពណ៌សបាទពណ៌សអូខេខ្ញុំដាក់ឲ្យទៅ30 Pro អត់មានទេ117មកអីហ៎បង117ដឹងមកអីហ្នឹងរត់117គេយកអស់ហើយបងអូ117អេសអេសអេសសិនមកអេសសិន78 78 Note FE អត់មានទេបងអារីមី Note 7អត់មានទេអូនបាទ Note Sony អស់ហើយណា Huawei អីមិញបង Huawei មិញពេ9ឡាយបាទឥឡូវសារអា model នេះ65ដុល្លារទេ J5 2017បង65ដុល្លារ65ដុល្លារទេបាទ65ដុល្លារតោះបន្តមកទៀត143បន្តមកទៀតគឺចង់ដេកហើយ143នេះចុយមកអើយមានលុយអាញ់ដូរយកអានេះវិញអាមានលុយយកអានេះវិញបងពេ10ឡាយកាមេរ៉ាម៉ែកប់ឲ្យច្បាស់ស្គែងកញ្ចក់ដៃដាក់ប៉ក់ឆក់ដាក់ប៉ក់ឆក់បាយម៉ូដែលនេះគឺ RAM 3G 32G Google Pixel អត់មានទេពេ9 Pro ពេ9 Pro ក៏អត់ដែរ117ចិន8យក1អូខេវាស្នាវាស្រីឡើងមាសកប់មេឃកប់ដីអត់ថ្លៃទេបង78ដុល្លារខ្ញុំសុំដូរយកយកបាទស្គាល់ហាងបងហើយធ្លាប់ទៅទិញ2ដងហើយបងអូបងជីអរគុណច្រើនរបស់ហាងគាត់ល្អប្រាណាជួយគ្រប់គ្រងគាត់ផងមកអរគុណច្រើនកុំភ្លេចគ្រប់គ្រងហើយកុំភ្លេចជួយសារផងបើបងអត់សារក៏គេអត់ដឹងថាម៉េចទៅទិញលក់តម្លៃល្អហើយផ្ដល់ជូនអ្នកខែដែរបងចង់ឲ្យមានបនបានបនជួយគ្នាខ្មែរជួយខ្មែរខ្មែរដើម្បីខ្មែរខ្មែរដើម្បីកម្ពុជាកម្ពុជាដើម្បីបាទឲ្យបងប្អូនយើងទទួលបានចំណេះដឹងទទួលបានការផ្សព្វផ្សាយទទួលបានតម្លៃល្អឲ្យគាត់សល់លុយសល់កាក់បាទជាពិសេសគឺកុំឲ្យចាញ់បោកគេបាទពាក់ព័ន្ធនឹងតម្លៃឬក៏គាត់ទិញថ្លៃគេកោគេអីហ្នឹងបាទតិចតិចទៅជួយផ្សព្វផ្សាយទៅសៀនតិចតួចម្នាក់4-5វាមិនធ្ងន់ដៃទេហើយបានបនជាពិសេសគឺយើងមានទម្លាប់មួយគឺជួយចែកទម្លែករបស់ល្អយើងចែកទម្លែករបស់អាក្រក់កុំសែបាទអាក្រក់អាក្រក់កុំសែបើល្អជួយសែបានបនអាក្រក់អាក្រក់គេជេរគ្នាថាឲ្យគ្នាសែអត់ល្អទេ No way គេឆ្លោះគ្នាគេមានរឿងអីហ្នឹងកុំសែភ្លើងឆេះផ្ទះចោលលួចអីផ្សេងផ្សេងហ្នឹងបញ្ហាព័ត៌មានផ្សេងផ្សេងពាក់ព័ន្ធសុខភាពពាក់ព័ន្ធចំណេះដឹងសៀតទៅអខុសទេពាក់ព័ន្ធនឹងសង្គមពាក់ព័ន្ធនឹងការផ្ដល់ជាតម្លៃល្អល្អពាក់ព័ន្ធនឹងការផ្ដល់ជាតំណែងពាក់ព័ន្ធនឹងការលក់ផ្សេងផ្សេងបងជួយសៀតទៅបាទកុំឲ្យតែគេលក់ថ្លៃបងសៀអាហ្នឹងគឺបងធ្វើបាមអ្នកដែលគេចង់មើលបន្តបាទឧទាហរណ៍ថាម្ដាមចំណេញ100សៀបងជួយសៀទៀតអត់ត្រូវទេអត់សៀទេសូមបីតែហាងខ្ញុំអ្នកដែលគេទិញឯងគេសុំដាក់តម្លៃលើស20 30រៀលខ្ញុំអត់ដាក់ឲ្យទេបើដាក់លើស5រៀល10រៀលខ្ញុំពេកស្មែកខ្ញុំហេតុហើយបងខ្ញុំគិតទាំងដោយសារគាត់ទិញទៅគឺគាត់បាទគឺគាត់ត្រូវការសាំងគាត់ត្រូវការការទូរស័ព្ទបាទគាត់មើលឲ្យមិត្តភក្តិគាត់មែននៅខេត្តឧទាហរណ៍គាត់មើលមិត្តភក្តិគាត់សុំដាក់លើស5រៀល10រៀលទៅព្រោះត្រូវការចាក់សាំងការទូរស័ព្ទអូខេតទៅគាត់ហើយបងជួយដាក់30 40ខ្ញុំថាបងឯងការទូរស័ព្ទបងឯងប្រមាណសាំងបងឯងប្រមាណផ្ទះបងឯងនៅណាបានយកចំណេញច្រើនម៉េះខ្ញុំលក់មិនបាន5រៀល10រៀលផងមួយថ្ងៃគ្រាន់តែទិញ
ណែនាំឲ្យគេចំណេញ30តវិមិនអាចទៅទិញអ្នកផ្សេងខ្ញុំអត់ទៅសេបងខ្ញុំឲ្យទេទោះបីគាត់ទៅទិញខ្ញុំហើយគាត់អើគឺខ្ញុំមិនចេញបងហាងខ្ញុំឲ្យមកបាទខ្ញុំមិនចេញទេខ្ញុំអាចចេញតម្លៃដើមបានហើយគាត់យកទៅដាក់បងគេផ្សេងឲ្យខ្ញុំអានឹងរឿងគាត់ប៉ុន្តែខ្ញុំអត់ចេញឲ្យទេខ្ញុំនិយាយហើយអញ្ចឹងប្រាប់ឲ្យប្រាប់ទៀតជួយសារទៅបង143បង68ដុល្លារទេបាទ68ដុល្លារបាទ68ដុល្លារបាទ137យកបាទបើកហាងដល់ម៉ោង9ម៉ោង9បងអនឡាញដល់ថ្ងៃប្រហែលចាំជួយសារអរគុណចាស់មកទិញជីសេកកន្លែងបងល្អប្រើដូរ8ផ្លើថែមអត់បាន25អូខេ What the fun the WhatsApp phone WhatsApp number បាទ117អូខេអរគុណចាស់មកតោះទៅហើយបងអើយធាក់វីយូហើយបងអរគុណចាស់S10 512អត់មានទេបងS10 10មិនទឹកអត់មានដែរមានតែថ្មី75ផលិតផលកូរ៉េបង144លូឲ្យបងតែបាទ85ដុល្លារទេ A5 JA6 2018បាទតម្លៃល្អមែនតើមកតែ85ដុល្លារទេតូនីអស់ឲ្យបងអើយបាទបាទចាំយកអូខេអរគុណច្រើនបងបិទហាងម៉ោងប៉ុន្មានបិទហាងម៉ោង9បាទអរគុណបងមិញហ្នឹងគាត់មកទិញដល់ផ្ទះតែម្ដងប៉ុន្តែមិនទាន់ដល់ផ្ទះទេដល់ផ្លូវមកចូលផ្ទះបាទគាត់ទិញនៅ91ដើមមកស្អាតមែនតើ512G និង S7H1 បាទអរគុណច្រើនបានជាង500ដុល្លារដែរបាទពីរគ្រឿងហ្នឹងគាត់មកជួយទិញដល់ផ្ទះគាត់ថាអងអូនឯងបងប្រញាប់ត្រូវការមកគ្រប់ស្រមៃតិចហើយជួយទិញនៅដល់ណាទៅអនឯងបើថាខ្ញុំនៅភ្នំពេញថ្មី City Mall ភ្នំពេញថ្មីក៏មកដល់នឹងហ្មងមកនេះលក់ឲ្យតែ117ដុល្លារទេ117ដុល្លារទេតោះផឹកបាទផឹកឡើយ A316 ដូអូខេបាទបានហ្មងតោះតម្លៃល្អបងលក់នៅទីណានៅ City Mall បងអរគុណចានអីវ៉ាន់អនឡាញលក់អីគេដែរវ៉ាន់អនឡាញនោះ A318 បង117ទេ145អូនគ្រប់ត្រតែពេញចិត្តខាងបងខ្លាំងណាស់តែអូនជូនពរឲ្យហាងបងលក់បានច្រើនមកអរគុណបេឡាបាទអរគុណបងបេឡា143អរគុណច្រើន143នេះបងភក្តីនេះគឺប្រហែលជាអ្នកលក់ហើយមើលទៅតាមខ្ញុំស្មានទេណាហ៎ដូតាដូនៅវ៉ាណូតហ្វាយដូយកមកស៊ីបាទចាំមើលឆែកសិនបាទនេះខ្ញុំផ្ដល់ជូនបងតម្លៃ103ដុល្លារ146ពណ៌ Gold បាទ A717 បងណាបាទ A717 បាទបិទម៉ោង9បើកម៉ោង9បងសំតោបិទម៉ោង7កន្លះបាទ147បងនេះជេសាច់2018ឲ្យលក់ឲ្យតែបាទ73ដុល្លារទេខ្ញុំខុសជាមួយនឹង A សាច់នឹង12ដុល្លារបាទ12ដុល្លារអាចយកបានអត់ថ្លៃទេណាបាទតម្លៃនេះយើងចុះបន្តិចជូនហើយបាទនៅ8មកទឹកក៏មានដែរបង220 iPhone 5អស់ហើយសិចក៏អស់ដែរបងបាទសិចក៏អស់ណាតោះអញ្ចឹង149នេះលក់ឲ្យតែបាទ265ទេនឹង150បាទនេះក៏យកអត់ដាក់លេខមកឃើញដាក់លេខនេះបាទ150លក់ឲ្យបងតែ450ដុល្លារទេ450បងតម្លៃបាទ450អញ្ចឹងបាទខណៈពេលនេះវារៀងយប់ត្រូវបន្តិចទៅហើយអញ្ចឹងសម្រាប់បងដែលត្រូវការបាទ smartphone 3ណាមួយតោះនេះមក
បាទថ្មនូន9ហ្នឹងទៅយូរនៅហាងបងមិនមែនមកអឺថ្មនូន9ទៅដោនៅហាងបងហ្នឹងឲ្យដោមកបង10វាទេបាទអញ្ចឹងគណៈពេលនេះបាទខ្ញុំបាទបាទមាញ់បន្តិច smartphone ដោយសារយប់ជ្រៅណាទៅហើយក៏បងប្អូនងួយគេដែរសម្រាប់បងប្អូនមកខ្ញុំបាទសូមអរគុណបងបងដែលបានតែងតែជួយសារនិងជួយគ្រប់គ្រងបន្ថែមជាពិសេស complete បន្តការគ្រប់គ្រងជួយជៀវនិង complete បាទជួយផ្សព្វផ្សាយជាមួយនឹងមិត្តភ័ក្តិបងប្អូនពូមីងម៉ាក់ប៉ាបាទជដូន1ជដូន2ជទួត1ជទួត2ជួយផ្សព្វផ្សាយមកទិញទូរស័ព្ទនៅហាងម៉ាញ់តិចអរគុណបងបាទដល់តែ7ជាតិឯណោះມັນខ្លាចអរគុណទេបងសូមអរគុណបងតែម្ដងមកសម្រាប់បងជួយជៀវឲ្យតណែនាំមកអរគុណ7ជាតិសម្រាប់មួយទៀតសម្រាប់បងដែលត្រូវការបាទជួយផ្សព្វផ្សាយបាទខ្ញុំបាទสนับสนุนបងជួយផ្សព្វផ្សាយទៅມັນខកបំណងទេបាទទី1តម្លៃល្អផ្ដល់ជូនបងបងដែលគាត់បានទស្សនាជួយជៀវបន្ថែមគឺល្អមែនតើគឺសម្រាប់បងបងនៅខេត្តបាទគុណសម្បត្តិដែលគាត់បានគឺគាត់បានទទួលព័ត៌មានពីបងដែលបងសៀទី2គឺបានតម្លៃពីម៉ាញ់នេតិក smartphone មកសម្រាប់ការផ្ញើជូនគឺមានទំនុកចិត្តមែនតើបាទមានការបាត់បង់មានការខូចខាតបាទខាងម៉ាញ់នេតិកផ្ញើធានាជូនសង 100% បាទសម្រាប់បងដែលទិញទូរស័ព្ទនៅហាងម៉ាញ់នេតិកបាទគឺមានការធានាសូម្បីតែ10-20 ដុល្លារក៏ដូរជូនដែរអត់មានថាយករបស់ខូចខាតជូនបងទេអញ្ចឹងសង្ឃឹមថាបងជួយជៀវបន្ថែមនិងជួយគ្រប់គ្រងរាល់ការ live និងធ្វើវីដេអូ clip ខ្ញុំបានម៉ាញ់នេតិក smartphone ខណៈពេលនេះគឺងួយគេមែនតើគឺជូនពរពុកម៉ែបងប្អូនក្នុងMK4 នេះឥឡូវនៅសល់200ជាង300 view នេះជូនពរឲ្យបងប្អូនជួបតែសេចក្តីសុខបាទសុខសប្បាយក្នុងក្រុមគ្រួសារពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីគ្លៀងគ្លាយអញ្ចឹងខ្ញុំបានម៉ាញ់នេតិកសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែក